នៅបណ្ដោយភ្នំមួយកន្លែងដោយភ្នំនឹងគឺលិទ្ធសន្ធឹងឡាងវែងហើយនៅនឹងក្បែរនឹងជើងភ្នំនឹងមានភូមិចំនួន3ដែលនៅទីនោះហើយភូមិនីមួយនាមួយមានបងប្អូនរសនៅឡាងច្រានកកកភ ieck ច្រានបងប្អូនដែលរសនៅទីនោះគឺប្រស័យផលតំណឹងឡើងភ្នំដើម្បីបានតរកនៃប្រភេទដើមឈើនិងប្រភេទសัตว์ប្រៃដើម្បីយកមកបរិភព ហើយអ្នកស្រុកអ្នកភូមិទាំង3នេះគឺវាស្រ័យតាកតងគ្នាល្អសម្រាប់អ្នកស្រុកហ្នឹងហើយអ្នកខ្លះក៏បានឡើងតរោកអូអ្នកខ្លះបានឡើងតរោកក៏ដើមដែលមានតម្លៃដែលភូមិទាំង3ហ្នឹងមានឈ្មោះថាភូមិរងហើយនឹងភូមិសំបោហើយមួយទៀតហ្នឹងគឺភូមិអាស័យតែម្ដងដែលនៅជាប់គ្នាឡាងតតាត់នៅតាមបណ្ដោយភូមិហ្នឹងហើយនៅក្នុងភូមិនីមួយណាមួយគឺមានបងប្អូននោះនៅជាច្រើន ហើយភូមិទាំងអស់នោះណាសិតសឹងតាជាអ្នកភូមិដែលមានប្រសារាយតាក់តងគ្នាល្អប្រសើរហើយនៅក្នុងភូមិនីមួយៗហ្នឹងគឺមានមេភូមិប្រចាំភូមិហើយនឹងមានគ្រូអកុមផងដែរដោយនៅក្នុងភូមិរូងនោះគឺមានលោកគ្រូមណគមខាងពកែគឺជាលោកគ្រូផានលោកគ្រូផានគាត់មានមណគមខាងពកែហើយបន្តិចទៀតបងប្អូនប្រកលជាដឹងថាគ្រូផានហ្នឹងតែគាត់ចេះមណគមមកពីណារីឯភូមិសំបូរ គឺមានលោកគ្រូមនអាគមខាងពកែដែរគឺឈ្មោះថាលោកគ្រូជាលោកគ្រូជាក៏ក៏មានមនអាគមខាងពកែខាងខាបខាងស្ដោះភ្លុំទៅកាន់ដែលអ្នកដែលមានចម្លឹងរីឯភូមិឫស័យវិញក៏មានគ្រូមួយដែលគេចាត់ទុកថាជាគ្រូខ្លាំងបាក់ប្រសម្បាក់សបាលនឹងគ្នាហ្នឹងគឺលោកគ្រូរ៉េតលោកគ្រូរ៉េតក៏ក៏មានមនអាគមខាងពកែដែរ បានដូចនេះហើយក្នុងស្រុកក្នុងភូមិណាបើសិនជាមានរឿងអឺដូចថាវាងៀនចូលនៅក្នុងខ្លួនឬក៏ដើរទៅជន់ពេឫក៏ចូលទៅក្នុងប្រៃអីហ្នឹងបាត់មនុស្សហ្នឹងគេតែងតែរោគលោកគ្រូឲ្យជួយហើយករណីថាគ្រូទាំង3ហ្នឹងគឺមិនត្រូវគ្នាទេគឺតែងតែមានចំនួនឆ្លូកគ្នាស្ងតៃរលពេតែគាត់ជប់មុខដោយពាក្យចាស់គាត់បានប োল ថា នៅក្នុងភ្នំមួយវាមិនអាចមានក្លា3បានទេតែនេះគឺជាភូមិ3ដូច្នេះហើយក៏ត្រូវតែមានក្លា3ដូចគ្នាដែរថ្ងៃមួយបងប្អូនដែរអ្នកស្រុកអ្នកភូមិហ្នឹងគាត់បានឡើងទៅលើភ្នំដើម្បីដាក់អន្តរសັດដោយអ្នកដាក់អន្តរសັດហ្នឹងឈ្មោះថាសំសំហ្នឹងបានឡើងទៅលើភ្នំដើម្បីដាក់អន្តរសັດទៅជាមួយនឹងសម្បត្តិសម្បត្តិហ្នឹងគឺជាមិត្តនៅនឹងសំហ្នឹងតែម្ដង ដោយសារតែពីរអ្នកនឹងទៅណាក៏ទៅជាមួយគ្នាដែរហើយបានឡើងទៅដាក់អន្តៈសັດនៅក្នុងលើភ្នំពេលហ្នឹងណាក៏มันចេះខាងស្រ ாய் ព្រៃឬក៏มันចេះខាងគណគុំដើរព្រៃដែរគ្រាន់តែគ្រាន់តែឡើងទៅហ្នឹងគឺទៅដាក់អន្តៈសັດតែប៉ុណ្ណោះហើយមួយយ៉ាងទៀតគឺមិនហ៊ានចូលទៅក្នុងភ្នំជ្រៅដែរទោះជាគាត់รู้នៅទីនោះយូកាដោយដោយសារតែលឺចាស់ๆតែគាត់ចំណាស់ចំណាស់ណាគឺគាត់តែនិយាយថាសូមកំចោលទៅក្នុងព្រៃជ្រៅជំនឹងទីឯសោះ ដោយសារតែនៅក្នុងព្រៃជ្រៅជាណឹងទីទីតគឺមានខ្មោចព្រៃបិសាចហើយនឹងអរុកអរិយនេតាកាកកាញ់ណាស់ມັນស្រួលមិនស្រួលគឺអាចធ្វើឲ្យយើងនឹងបានឈឺដូច្នេះហើយអ្នកទាំងអស់គ្នាគឺគ្មានអ្នកណាមួយដែលហ៊ានចូលទៅក្នុងព្រៃជ្រៅជាណឹងទីទីតេហើយពេលនោះសอมក៏បានឡើងទៅដាក់អន្ទាក់ជាមួយនឹងសម្បត្តិពេលដែលឡើងទៅដល់នៅខាងជកេះភ្នំហ្នឹងក៏បានដាលរោគដានជើងថាមើលតើមានដានជើងសាតះដែលបានដើរមកតាមផ្លូវហ្នឹង ប่មានយើងនឹងដាក់អន្តៈសັດនឹងតែម្ដងពេលតាដើរមើលទូឡង់សពអស់រលីងតែម្ដងគឺมันបានខើញដានជើងសັດអីទេគឺខើញតាដានជើងមនុស្សដែលដាក់មកឡង់ពាន់ប្រៃនឹងឡង់បាក់កូនឈើអស់ហើយពេលចឹងទៅក៏បានសម្ដែងចិត្តពីរអ្នកនឹងថាអសុំយើងគិតថាយើងចូលទៅក្នុងប្រៃជ្រៅបន្តិចទៀតអីនៅក្នុងប្រៃនេះរយៈរយៈនេះគឺមានបងប្អូនយើងណារហូតតតែពីភូមិឯនោះដែលគាត់បានមកដាក់អន្តៈដោយយើងដែរ ដូចនេះយើងគួរតែចូលទៅដាក់នៅក្នុងព្រៃជ្រៅបន្តិចតទៅពេលហ្នឹងក៏សំបាននិយាយថាມັນកើទេវើយហើយលើឪពុកឯងហើយលើចាស់ចាំងជាច្រើនដែលគាត់បានប្រាប់ថាសូមកុំចូលទៅក្នុងព្រៃជ្រៅចឹងទៀតអីដោយសារតែក្នុងព្រៃជ្រៅវាມັນសវត្ថិភាពទេដូច្នេះហើយយើងដាក់ទៅតាមតែខាងក្រៅហ្នឹងទៅបានប្រហែលយើងយកប៉ុណ្្នឹងចុះតែពេលហ្នឹងណាដោយសារតែសម្បត្តិគាត់និយាយថា ខ្ញុំចាំបដាក់ប្រមាណយកប៉ុណ្ណឹងយកដាក់3ថ្ងៃគ្មានបានសំបីតាសັດមួយតែយើងនៅទ្រាំដាក់អីទៀតតើឥឡូវយើងកុំមកនិយាយគ្នាច្រើនពេកដោយសារតែថ្ងៃវារៀងនៅខ្ពស់ដែរអញ្ចឹងយើងចូលទៅដាក់នៅខាងក្នុងតិចណារួចហើយក៏ខាងសំថាបាតោកតោទៅបដាក់គៀនគៀនណាកុំចូលទៅប្រៃជ្រៅខាងពេងពេលហ្នឹងក៏នាំគ្នាដាវចូលទៅក្នុងប្រៃជ្រៅហ្នឹងតែម្ដងហើយបានដាវទៅហ្នឹងក៏បានឃើញដានជើងសັດហ្នឹងគឺដាវដំបងឃើញមួយយន្តទៅ ដល់ពេលដ ાર តមុខទៀតនឹងឃើញពី3តមុខទៀតទៅក៏បានឃើញដានជើងថ្មីថ្មីដែលដාនៅក្នុងព្រៃហ្នឹងពេលដែលឃើញរបៀបនេះហើយសមនិងសម្បត្តិក៏មានចិត្តសុបាយថានៅខាងក្រៅគឺវាមិនមានដានជើងស័តជាងទេតើទៅនៅខាងក្នុងអញ្ចឹងស្랍តមានដានជើងស័តនេះល្អប្រសើរណាស់ដូច្នេះហើយយើងចាំតរៀបដាក់អន្ទាក់តែម្ដងពេលហ្នឹងគាត់ក៏បានចែកផ្លោកគ្នាដើម្បីដាក់អន្ទាក់ដោយគាត់បានយកเตียงរស្័យ ដែលមានទំហំប្រ pannt កដៃទៀងមកឡើងត្រូលដោយដងសន្ទូចរួចហើយគាត់បានដាក់កន្លឹះហើយគាត់បានកាប់រៀងក្លុកបន្តិចដោយគាត់រយនឹងអង្កាមដែរគាត់បានយកទៅគិនអង្កនឹងដោយគាត់ដាក់រយទៅពីលើនឹងហើយបងប្អូនណាខ្លះដែលធ្លាប់ដាក់អន្តៈសัตว์នៅតាមភ្នំហ្នឹងជួយខមមិនខាងក្រោមផងកាលមុងគឺខ្ញុំបានទៅដាក់អន្តៈសัตว์នៅក្នុងភ្នំដែរខ្ញុំដាក់អង្សាយហើយនឹងជ្រ وق ព្រៃ ដែលសាតាយតែធ្វើនៅលើភ្នំភ ieck ច្រើនតែងតែយើងជិតបានផលប្រមោលផលហ្នឹងគឺមានឈូកប្រៃមួយឈ្មោះមួយឆាយគឺធ្វើឲ្យយើងបាត់បង់ម្លើខាងមើមឿចឹងទៅហើយពេលហ្នឹងក៏ខ្ញុំបានដាក់អន្តៈសັດហ្នឹងដោយខ្ញុំទាញនិងអាស័យអាស័យប្រហែលជាប៉ិនក៏ភូនជើងហ្នឹងខ្ញុំទាញមកចឹងទៅហើយខ្ញុំក៏បានដាក់ទៅនឹងខ្សែ5កងប្រាងកងដែលយើងចាប់ហ្នឹងមិនថាប្រាងកងមិនថាម៉ូតូនោះទេគឺខ្ញុំចាប់ដាក់ហ្នឹងទៅ ហើយព -hmm េលហ្នឹងក៏ខ្ញុំបានកាប់រៀងរំលងហើយខ្ញុំបានដាក់នឹងអង្កាមហើយនឹងស្រោវន្តិចន <Fine> ៅល <devenu> ើខាងហ្ន -okay ឹងហើយពេលដែរ hmm. ដ <laughs> ាក <bunları> ់រួចហើយខ្ញុំក៏បានត្រឡប់ទៅផ្ទះមានបងប្អូនខ្លះគាត់ស្គាល់វត្តហ្នឹងគឺគាត់ដើរទៅក៏គាត់ដឹងគាត់ក៏ដើរកិច្ចទៅតែអ្នកខ្លះទៀតរសានទៅដើរមើលទៅខាងលើគាត់បានសម្លឹងនៅខាងក្រោមគឺបានជាប់វត្តវត្តហ្នឹងទៅហើយវត្តភិជាជើគឺវត្តកជើងហើយនឹងមេជើងតែប៉ុណ្ណោះមានបងប្អូនខ្លះក៏ថាចង់ដាច់ជើងហោះហើយរសានតែការអន្តៈហ្នឹង ហើយដូចជា២អ្នកនឹងចឹងណៃដាក់អន្ទាក់គឺដាក់អន្ទាក់របៀបដែលខ្ញុំដាក់នឹងដូចມັນខុសគ្នានោះទេពេលតែគាត់ដាក់ដាក់អញ្ចឹងហើយមកតបឡើងមកគាត់ក៏បានរីយបានជាច្រើនដូចជា10ជាងម្នាក់10ជាងអញ្ចឹងហើយហើយគាត់ក៏បានចេញមកខាងកៅប្រៃនោះតែម្ដងដោយមិនបានប្រាប់ថាបានចូលក្នុងប្រៃនោះទេរួចហើយក៏បាននាំគ្នាមកដល់ស្រុកភូមិរបស់ខ្លួនវិញពេលមកដល់ស្រុកភូមិរបស់ខ្លួនអញ្ចឹងពេលមកដល់ក៏បានឃើញម្ដាយកំពុងតែរងាញាក់ញ័រ ទូ3នោះណ៎ពេលដែលអញ្ចឹងក៏បានសູ້ទៅកាន់ម្ដាយថាម៉ែម៉ែអញមានចម្ងល់អីហេតុអីបានជាម៉ែរងារបៀបនេះដោយម៉ែគាត់បាននិយាយថាកូនហើយម៉ែមានអារម្មណ៍ថាដូចជារងារងាខាងក្នុងម៉ែមិនសូវស្រួលខ្លួនទេកូនកូនជួយណោមម៉ែទៅរោលល្គ្រូទីទៅហើយពេលហ្នឹងសំថាមិនអីទេម៉ែចាំខ្ញុំទុកសំភារៈសិនហើយខ្ញុំនឹងជូនម៉ែទៅផ្ទះល្គ្រូមិនតបឡើងមកហ្នឹងក៏បានជូនទៅដល់ផ្ទះល្គ្រូតែម្ដង ដល់បែបទៅដល់ហ្នឹងក៏ចាប់ដើមមកក្រុងគាត់មើលបាទលោកគ្រូផាន់ហ្នឹងណាគាត់បានបញ្ចោរោគអញ្ចឹងទៅហើយគាត់បានប្រាប់ថាលោកយេហ្នឹងគឺដើរទៅជន់ពេគេដូច្នេះហើយតតែលោកយេហ្នឹងណាត្រូវតែធ្វើសម្ណែនៅគេបាទសិនជាលោកយេមិនធ្វើសម្ណែនៅគេទេគេនឹងមកបាច់បំបាក់កអលោកយេហើយកាលជំនន់ជំនន់ហ្នឹងគឺពេទមិនតាន់មានច្រាំងនៅឡូវទេដូច្នេះហើយការទៅតាមជើងភ្នំឬក៏វិធីឬក៏ ថាធ្វើប៉ុនឯហ្នឹងគឺតែងតែជឿទៅលើខាងប្រភេទអមនុស្សជាច្រើនមែនតេនដូច្នេះហើយក៏ល្ងាយដែលជាម្ដាយរបស់សំហ្នឹងក៏មានការភ័យខ្លាចហើយក៏បានសួរលោកគ្រូថាតើត្រូវរៀបចំអ្វីខ្លះសម្រាប់វិញ្ញាណហ្នឹងហើយលោកគ្រូហ្នឹងក៏គាត់បានប្រាប់ថាវិញ្ញាណហ្នឹងគឺយកទៅដដែលដដែលទេអត់ដែរចេះយកអី ឲ្យខោពីនឹងទេមានជេតិចទៅមានដងតិចទៅបាយសបាយកំហ ோம் ញោមព្រ្លាកតនបាក់ក៏អាកាច់សាហាវសសនឹងគាត់និយាយអញ្ចឹងណាហើយពេលហ្នឹងក៏លោកនិយាយថាបានចាំគាត់រៀបចំសែនហើយតើតាមលោកគ្រូតើឲ្យខ្ញុំសែនថ្ងៃណាលោកគ្រូក៏បានប្រាប់ថាឲ្យសែនហ្នឹងគឺត្រូវសែននៅពេលថ្ងៃខែដាច់ឬក៏ថ្ងៃសិលហើយឥឡូវនោះគឺដល់ថ្ងៃខែដាច់ទៅហើយដូច្នេះចាំថ្ងៃខែដាច់ចាំធ្វើដង្វាយសងតមកទៅ អន sí ្តរាយដល់ពេលធ្វើនោះសូមមកអញ្ជើញខ្ញុំមាសាទៀតដើម្បីឲ្យខ្ញុំទៅធ្វើពិធីនៅក្នុងផ្ទះរបស់លោកយាយនឹងតែម្ដងហើយពេលដែលដល់ថ្ងៃពេលដល់ថ្ងៃហ្នឹងទៅក៏លោកយាយនឹងបានមកអញ្ជើញលោកគ្រូផាននឹងឲ្យទៅប្របពិធីនៅទីនោះតែម្ដងដោយគាត់បានទៅដល់គាត់បានមើល lang សពគ្រប់អវ័យដែលគាត់ឲ្យរៀបចំគឺឃើញតែត្រូវអស់ហើយដូច្នេះហើយគាត់ក៏បានរៀបចំធ្វើពិធីដើម្បីឧទ្ទិសឲ្យទៅកាន់អ្នកដែលបាន អត់ធ្វើមកកាន់យេនឹងបន្តពីគាត់បានសូដកុំនឹងយកអង្គយកតបាយមកខាងក្រៅហ្នឹងបានរយៈពេល3ដងហើយគាត់បានប្រាប់ឲ្យស្ត្រីម្នាក់គឺរៀងចំណាស់ដែរដែលឲ្យយកគ្រឿងសម្ដែងហ្នឹងយកទៅទៅខាងក្រៅហើយគាត់បានប្រាប់ថាទៅហ្នឹងណាគឺយកទៅដាក់នៅកន្លែងផ្លូវប umbai ប umbai 3ប umbai 4ហ្នឹងគឺយកទៅដាក់នៅទីនោះហើយហើយនិយាយហៅគេផងទៅថា ហ្នឹងឡោដាក់ឲ្យលោកគេដាក់ឲ្យណាមើលសុំមកសែនមកសោយមកហើយអ្នកដែលជាមានចម្ងឿនឹងសុំមកជាសាស្បាយទៅកុំទៅធ្វើបាបគេអីទៀតឥឡូវគេដាក់ឲ្យហើយហើយគាត់ហាមប្រានមួយទៀតគាត់ថាបើមិនជាយកទៅដាក់ឲ្យគេហើយពេលទៅដាក់រួយរល់ហើយយើងដើរមកផ្ទះវិញណាសុំកុំបែក្រៅឬកុំងាកក្រៅទៅក្រៅអសោះប្រយ័ត្នមានបញ្ហាដល់ខ្លួនបន្ទាប់ពីលោកគ្រូផានបានប្រាប់ចឹងហើយ ក៏អ្នកដែលបានយកទៅហ្នឹងក៏យកទៅផត់អ៊ីចឹងទៅបន្ទាប់ពីអ្នកហ្នឹងយកចេញចឹងទៅក៏ចាស់ចាស់ដែលនៅក្នុងស្រុកក្នុងភូមិហ្នឹងណាហើយមានកំឡោះកំឡោះហ្នឹងគេគេបានស៊ូលោកគ្រូដែរនៅថាគ្រូមួយចំនួនណាគឺយើងអត់និយាយឲ្យម៉ៅហ្មងទេតែគាត់តែតែនិយាយឲ្យវិញដែលយើងនឹកស្មានមិនដល់មានលកតាម្នាក់គាត់បានស៊ូទៅកាន់លោកគ្រូផាន់ដែរចេះមើអពផាន់អញសុំស៊ូហ្អែងតិចមើហ្អែកាលហ្អែងនៅបុះរៀនហ្នឹងឲចេះអីខ្លះ អាចេះមើលតែខាងវិញ្ញាណនឹងទេអីពេលហ្នឹងក៏លោកតាផាន់ក៏បានរៀបរាប់តែម្ដងបានរៀបរាប់ពីការរៀនមុនរបស់គាត់ណាហើយតន្តឹមនឹងការរៀបរាប់ហ្នឹងគឺមានក្មេងម្នាក់បានសួរមកកាន់គាត់ទៀតដល់គេហៅថាគាត់គោរពបូជាតកាន់លោកតាផាន់ហ្នឹងនិយាយថាបើសិនជានិយាយឥឡូវគឺថា idol ណាមិនឲ្យ idol អ៊ីចឹងទៅហើយលោកតាហ្នឹងក៏បានប្រាប់ថាអាចារ្យហើយ អចៅឯងគឺអតនដូចតាទេអចៅឯងគឺនៅមានអនាគតវែងឆ្ងាយជាងតាតាយมันຢູ່ប៉ុណ្ណានេះតានៅធ្វើវីសាទៅដាល់លេងប្រទេសគេហើយអញ្ចឹងហើយមានតែអចៅឯងនឹងហើយគឺជាតម្ពៀងស្នងរសៃហើយគាត់បាននិយាយថាពេលតែគាត់ហ្នឹងណានៅពីកំឡោះកំឡោះដូចជាវឯងនោះគឺតាហ្នឹងខិតខំធ្វើការណាស់ការងារអ្វីក៏តាធ្វើដែរហើយជាពិសេសហ្នឹងគឺចាស់ចាស់ដែលនៅក្នុងស្រុកភូមិយើងហ្នឹងណាហើយនៅក្នុងស្រុកភូមិរូងហ្នឹង ឬគេតែងតែនិយាយមកកាន់កតថាហ្អាយខំធ្វើការទៅហ្អាយធ្វើការហើយល្អបើសិនជាអញមានកូនក្រុមមអញនឹងលើកកូនក្រុមមទៅឲ្យហ្អាយហ្មងអញអត់ប្រកបដំណើរការអីទេតែចំណះចំណាស់ការខ្ញុំនៅតូចតូចហ្នឹងក៏លើចាស់ចាស់កតនិយាយរបៀបរបៀបនេះដែរដោយជាងខ្ញុំទៅបោះកណ្ដាប់ស្រូវហ្នឹងក៏ក៏បាននិយាយដូចជាលោកតាហ្នឹងដែរតែបាននិយាយថੰអញบ่មានកូនក្រុមមណាអញលើកឲ្យហ្អាយហ្មងអ្ហា ឯមួយទៀតជាពិសេសហ្នឹងគឺពេលដែលអង្គុយជុំគ្នាឲ្យដកមេទឹកផោតជូពេលដែលមិនតនសង្វឹងគឺអត់តននិយាយទេតែពេលដែលសង្វឹងហ្នឹងគឺចាប់ផ្ដើមនិយាយអញមានកូនក្មុំអញលើកឲ្យហាយបងតែតាមការពិតទៅគឺកូនក្មុំរបស់គាត់បានការអស់រលីងហើយទៅគាត់ហ៊ាននិយាយរបៀបនេះតាណេណាហ៊ានផ្ញើខ្លួនផ្ញើជីវិតទៅលើអ្នកប្រ្មឹកនោះມັນថាអញ្ចឹងបងប្អូនមិនតបឡើងមកគាត់ក៏បាននិយាយបន្តទៀតថាពេលដែលគាត់គ្រប់អាយុគាត់បាន ចូលទៅបុស្សរៀននៅក្នុងវត្តមួយកន្លែងដែលនៅក្នុងស្រុកភូមិរបស់យើងហ្នឹងហើយវត្តហ្នឹងគេហៅថាវត្តបទុំបាទវត្តបទុំហៅវត្តក្រោមហើយពេលហ្នឹងគាត់បានចូលទៅបុស្សរៀនហ្នឹងគឺត្រូវបានវិញ្ញាណលោកតាគាត់ហ្នឹងផ្សេងតែជ្រុះសក់ម្ដងម្កាលហើយនៅសាទរគាត់ចូលទៅដំបូលហ្នឹងគឺគាត់បានទៅចូលនៅក្នុងវិហារណាហើយគាត់បានតេញធរនៅក្នុងវិហារដើម្បីអបរំចិត្ត តែតោថ្ងៃទី1មិនអីថ្ងៃទី2ហ្នឹងបានឃើញវិញ្ញាណហ្នឹងគឺដើមម៉ោនៅក្បែរក្បាយខ្លួនហ្នឹងហើយភ ्ञ ាក់ភ ्ञ ាក់ដល់លឹកទី3បានក៏ឃើញច្បាស់មែនតែនតែម្ដងដោយសារតែវិហាហ្នឹងគឺនៅក្បែរនឹងដើមពោហើយដើមពោគឺជាជាណាស់ថាដើមពោហ្នឹងគឺមានរទ្ធិបារមីភិកច្រើនអ្នកដែរគោរពបូជាអ្នកដែរជឿតលើអព្ភិជំនឿឲ្យតែឃើញដើមពោណាមួយដែលមានរៀងធំ ដូចនេះនៅក្រមដើមពោនេះតែងតែមានរោងលកតានៅទីនេះសឹងតែរាល់ដើមរបស់ដើមពោនឹងហើយបងប្អូនបានសង្កេតមើលនឹងទេដោយមានលកតាម្នាក់គាត់មានពាកប្រាប់ខ្ញុំគាត់ថាដើមពោនេះហើយតែព្រះសាមាសំពុទ្ធនិយមនឹងបានត្រាស់ដល់នៅក្រមដើមពោហើយនៅក្រមដើមពោមជ្ឈុំទេដែលគាត់ដាក់គង់នៅនោះគឺនៅក្រៅម្នាក់ទៀតគេហៅថានៀកក្បាល8ឬនៀកក្បាល7ណា ហើយពេលដែលភ្លៀងមកចឹងដល់សានតាដើមពោហ្នឹងគឺมันអាចត្រោនឹងទឹកភ្លៀងដែលស្រក់មកលឺនៃប្រសងបានប្រអងដែលប្រអងព្រះសាមាសំពុតយើងហ្នឹងពេលហ្នឹងក៏ពុះអ្នករីហ្នឹងក៏បានបើកប៉ែយ៉ាងធំដើម្បីធ្វើយ៉ាងណាក៏ដោយកុំឲ្យទឹកទៅដល់ព្រះសាមាសំពុតរបស់យើងហ្នឹងដូច្នេះហើយណាចាចាំង ដែលជំនាន់ជំនាន់មុនមិនថាជំនាន់មុនទេគាត់ជំនាន់នេះពេលតែឃើញដើមពោនោះកំនាំនេះគេគោរពបូជាដែរដល់ជឿយ៉ាងមុតមមមែនទេថាដើមពោនេះគឺជាដើមពោដែលប្រសង់ដែលជាព្រះសាមាសំពុទ្ធដែលជាគ្រូរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទហ្នឹងគឺគាត់បានកង់នៅក្នុងក្រោមដើមហ្នឹងដូច្នេះហើយគឺដើមហ្នឹងហើយគឺមានអ្នកកាន់នៅទីនេះចឹងណាហើយពេលហ្នឹងក៏លោកតាພັນថាគាត់បានជួបឃើញមែនទេ គឺឃើញភ្លើងហោះចេញពីដើមពោហ្នឹងទៅខាងចែកដីចេញពីចែកដីចាស់ហ្នឹងចេញមកគឺហោះចូលដើមពោហ្នឹងតែម្ដងມັນព្រឹមតែហោះទេគឺគាត់បានឃើញយ៉ាងច្បាស់ថាដើមពោហ្នឹងណាគឺបានមានអ្នកដើរនៅទីនោះពេលដែលគាត់ឃើញគឺគាត់ភ័យខ្លាចគាត់ក៏បានរត់ចូលមកក្នុងគុតរបស់គាត់វិញបន្ទាប់ឡើងមកហ្នឹងពេលដែលគាត់បានចូលទៅក្នុងវាហ្នឹងបានរយៈពេល3ថ្ងៃហើយបន្ទាប់ពី3ថ្ងៃក្រោយហ្នឹងគាត់ក៏បានហាត់ទៀន នៃអាគមគិត ्ठा ដែលបានប្រសងគាត់បានដាក់ឲ្យរៀនហ្នឹងទៅប្រសងកាលនោះគឺគាត់តែងតែលងីលងីឡើងគឺគាត់បង្រៀនទៅដល់កូនណែនទាំងអស់គ្នាអឺមិនដឹងថាឡោមម្លេះទេប៉ុន្តែពីមុនគឺលោកតាគាត់បានប្រាប់ថាគឺគាត់បានលោកគ្រូគាត់ហ្នឹងបង្រៀនបង្រៀនគាត់ចឹងហើយពេលហ្នឹងគឺគាត់បានរៀនមុនអាគមជាច្រើនតែនៅការគាត់ជាប្រសងហ្នឹងដូច្នេះហើយធ្វើឲ្យគាត់ហ្នឹងគឺមានមុនអាគមជាប់ខ្លួនរហូតតទៅដល់សប្ដាហ៍នេះ ហើយពេលហ្នឹងគាត់គាត់បាននិយាយថាឥឡូវនេះគាត់គាត់ចេះស្ដោះផ្លុំគាត់ចេះមើលជំងឺបញ្ចោរោគជាធម្មតាហើយគាត់បាននិយាយរៀងអួតបន្តិចថាទោះជាគ្រូមន្តគមនៅនៅក្បែរភូមិយើងហ្នឹងណាក៏មិនអាចថាឈ្នះគាត់បានដែរដោយសារតែគាត់ហ្នឹងគឺមានមន្តគមខ្លាំងបកកែគាត់បានបូរៀនរិះមកតាំងពីដំណឹងផងបងប្អូនហើយអ្នកដែលបានស្ដាប់លោកគ្រូផានហ្នឹងណា គេនៅភូមិមួយទៀតដែលគេហៅថាភូមិសម្បួរណាដូច្នេះហើយក៏នាំពាក្យរបស់លោកតាហ្នឹងទៅនិយាយប្រាប់លោកគ្រូជាហ្នឹងលោកគ្រូជាហ្នឹងក៏មានការខឹងក្រោធមកកាន់លោកតាផាន់ហ្នឹងគាត់ថាយ៉ាស់អញរៀនពីប្រសាងដូចគ្នាសោះហើយរៀននៅតែវត្តជាមួយគ្នាសោះក្រាន់តាវាបោះមុនអញមកភាសាសោះហើយដាក់ໄວ້บ้านជីវេនិយាយរបៀបនេះ អែងបើសិនជានៅចិត្តអញអញនឹងសាកមនគុំជាមួយឯងតែមកនយឯងអួតបាននោះទេហើយបើតាមដែលចាស់ៗគាត់បានប្រាប់ណាថាលោកគ្រូជាដែលលោកគ្រូមនគុំហ្នឹងគឺគាត់ចេះស្ដោះផ្លុំហើយធ្វើកថាមហាស្នេបច្ចសារិកាលិនថោងជាដើមដូច្នេះហើយគឺគាត់ចេះប្រហាក់ប្រហែលលឹងគ្រានោះទេហើយគ្រូមួយទៀតឈ្មោះថាលោកគ្រូរ៉េន លោកគ្រូរ៉េតគាត់រសនៅក្នុងភូមិនឹងក្បាលនឹងដែរដែលនៅភូមិឫសៃនឹងគឺអ្នកទាំង3នាក់នឹងគឺចេះមុនគុំដូចៗតែគ្នាតែប៉ុណ្ណោះហើយថ្ងៃមួយដែលជាថ្ងៃដែលលោកតានឹងគាត់បានជំនួសឆ្លូគ្នាណាគឺអត់ដល់ដល់តិចទេនឹងដល់ហើយយើងនិយាយត្រឡប់មកវិញបាទត្រឡប់មកកន្លែងដើរវិញដែលសំហើយនឹងសម្បត្តិនឹងសំនឹងសម្បត្តិនឹងពេលដល់ថ្ងៃថាយកម្ដាយទៅហើយណាហើយពេលដែលឡើងទៅមុនតាករបស់ខ្លួនវិញ ស្រាប់តែបានឃើញជួបជូកព្រៃគ្រប់អន្តៈទាំងអស់ដូច្នេះហើយដាក់ដប់ជើងហ្នឹងគឺបានជួបទាំង10ជើងតែម្ដងពេលហ្នឹងដល់មានការអខ្លាំងពេកក៏បានដោះយកជូកហ្នឹងយកមកផ្ទះពេលដល់ដើរដោះមកផ្ទះអញ្ចឹងទៅក៏អ្នកភូមិអ្នកស្រុកក៏គេបានសួរថាយីអាកូនណាអាកូនអាកូនឯងដាក់នៅកន្លែងណាហេតុអីបានច្រើនច្រើនម្ល៉េះចំណាយអ៊ុំមួយដាក់มันបានសោះហើយពេលហ្នឹងក៏សម្បត្តិបានប្រាប់ថាអ៊ុំមកខ្ញុំដាក់ចូលទៅក្នុងព្រៃជ្រៅជាងអ៊ុំបន្តិច ហើយពេលនោះគឺខ្ញុំដាក់តាមរបងរបងនោះគឺឃើញដាល់ច្រើនមែនតេតាមការពិតទៅគឺសម្បត្តិនឹងគឺក허ទៅកាន់អ៊ុំនឹងទេដែលខ្លាយអ៊ុំនឹងចូលទៅដាក់នៅខាងក្នុងដែរគេហៅថាមនុស្សអដ្ឋមានិយមណាគឺมันបានប្រាប់ត្រង់ទេហើយបន្ទាប់လာមកក៏បានចូលទៅដល់ក្នុងភូមិរបស់ខ្លួនហើយបានដាល់ឆ្លងកាត់ភូមិទីនឹងហើយអ្នកភូមិទាំងពីរនឹងក៏បានមកចូលសួរថាទៅដាក់កន្លែងណាអញ្ចឹងណាហើយប្រាប់អញផងហើយចាំស្អែកឡើងអញទៅដាក់មួយហ្អាយដែរ ហើយពេលនឹងស້ອមនឹងសម្បត្តិនឹងក៏បានប្រាប់ថាគឺខ្ញុំអត់ដល់ឡើងទៅទៀតទេអ៊ំអើយចាំមើមួយថ្ងៃពីរថ្ងៃទៀតចាំមើខ្ញុំលួចសັດនឹងអស់សិនទៅខ្ញុំឡើងទៅផ្សារទៀតបន្ទាប់ឡាំហោអ្នកស្រុកអ្នកភូមិនឹងក៏គេបានទៅដាក់ធម្មតាសិនហើយពេលដែលដល់បីថ្ងៃក្រោយឡើងមកស້ອមហើយនឹងសម្បត្តិនឹងក៏បានឡើងទៅផ្សារទៀតហើយអ្នកភូមិទាំងបីភូមិនឹងគឺឡើងទៅទាំងអស់គ្នាឡើងទៅដើម្បីថាទៅដាក់យកសัตว์ឲ្យបានច្រើនពេលដែលឡើងទៅនឹងក៏បានស້ອមនឹងសម្បត្តិនឹងក៏បានប្រាប់ថា គឺខ្ញុំបានចូលទៅក្នុងប្រៃជ្រៅនឹងបងប្អូនណាហ៊ានចូលទៅក្នុងប្រៃជ្រៅជាមួយខ្ញុំអត់ពេលហ្នឹងក៏ខាងអ្នកភូមិណស្រងក៏បានគេស្រុសស្រួលគ្នាក៏បានដើរចូលទៅក្នុងប្រៃជ្រៅដោយមានការបែកខ្លាយបន្តិចបន្តិចត្បូងណារួចហ ாய் ពេលដែលដើរចូលទៅក្នុងប្រៃជ្រៅហ្នឹងក៏បានឃើញដានជើងសัตว์ជាច្រើនទៅឃើញរបៀបនេះហើយមួយមួយមានអារម្មណ៍ថាអស់ខ្លាំងហើយក៏បានរៀបចំធ្វើអន្ទាក់ក៏ពួកធ្វើអន្ទាក់រួចរាល់ហើយក៏នៅសល់ពេលវេលាគាត់ក៏នាំគ្នាដើរទៅរកប្រភេទ កញូងបេងនឹងនួនកកអស់ហើយហ្នឹងយកមកលក់នៅលើទីផ្សារពេលដែលគាត់ចូលទៅក្នុងប្រៃជ្រៅហើយប្រៃហ្នឹងគឺមិនដែលមានអ្នកណាចូលសំបីតែម្ដងធ្វើឲ្យគាត់បានឃើញជាមួយនឹងដើមឈើដ៏មានតម្លៃតម្លៃជាច្រើនពេលដែលគាត់តន់គឺបានឃើញដើមកញូងទុំហុំពីរអ្នកអោបជុំពេលហ្នឹងពេលដែលគាត់បានឃើញតាមកញូងរបៀបនេះគឺគាត់មិនមានគិតអីច្រើនទេគឺគាត់កាប់រំលំមកតែម្ដងពេលដែលគាត់កាប់រំលំដើមឲ្យគាត់ ចាំងចែកគ្នារហូតតាល់តែគ្រប់ទាំងអស់គ្នាហើយក៏បាននាំគ្នានឹងលីចេញពីអឺក្នុងប្រៃនឹងតៅបន្ទាប់ពីបានមកដល់ភូមិហើយបានអោខ្លះហើយនឹងដើមកញ្ញូងខ្លះហ្នឹងអ្នកភូមិអ្នកស្រុកហ្នឹងក៏បានយកកញ្ញូងយកតលក់នៅលើទីផ្សារពេលតែបានលុយរៀងច្រើនបន្តិចដែរអញ្ចឹងអ្នកទាំងអស់ហ្នឹងក៏បានយកនោះគ្នាហ្នឹងយកលុយហ្នឹងជោកគ្នាដើម្បីដកមេទឹកថោតជូពេលតែដកមេទឹកថោតជូរួយរាល់ហើយសង្ឃឹមថាស្អាតហ្នឹងនឹងបានជាប់សັດ ជាច្រើនរួចហើយក៏បាននាំគ្នាចូលតាដိတ်រៀងរៀងខ្លួនតើមិនតបឡើងមកព្រឹកឡើងមួយដល់នឹងវាបានដាស់គ្នាហៅគ្នាទាំងអស់គ្នាហ្នឹងដើម្បីទៅមើលអន្តៈរៀងរៀងខ្លួនបើតែដើរទៅមើលអន្តៈរៀងរៀងខ្លួនអញ្ចឹងទៅក៏បានចូលទៅដល់ក្នុងប្រៃជ្រៅហ្នឹងឡាយមានការភ័យខ្លាចហើយដោយសារតែបានលុកលុយគឺបានរយៈពេលមួយថ្ងៃហើយអញ្ចឹងបានតើមើលអន្តៈស្រាប់តែអន្តៈទាំងអស់ហ្នឹងគឺជាប់ទាំងអស់តែម្ដងជាប់អន្តៈស្ងទៅគ្រប់អន្តៈ ពេលតែខើរបៀបនេះហើយអ្នកភូមិអ្នកស្រុកគូសបាយចិត្តមែនទែនឡែងមានការភ័យខ្លាចពីសត្វដែលបានដែលកាចពីមុនមកហើយឬហើយក៏បានដោះអន្ទាក់សត្វនឹងមកហើយក៏នាំគ្នារេជោះមកខាងក្រោមតែម្ដងដោយសារតែអ្នកភូមិអ្នកស្រុកនោះដដដែលបានឃើញសត្វអីក៏ជាប់ចរាចរណាច្រានម្លេះហើយក៏នាំគ្នាសួរទៅកាន់អ្នកដែលបានដដាក់អន្ទាក់ហ្នឹង អ្នកបានដានតៈនឹងក៏បាននិយាយប្រាប់អត់មានអ្នកលៀមទេរាខាដាក់នៅលើភ្នំហ្នឹងឲ្យចូលទៅក្នុងប្រៃច្រើបន្តិចទៀតសัตว์ច្រើណាស់លោកអើយសัตว์ជាប់ស្ឹងតែគ្រប់បន្ទាក់ហើយសัตว์ទាំងអស់ហ្នឹងណាគឺសัตว์ធំធំល្អណាស់ហើយនៅក្នុងប្រៃហ្នឹងគឺមានឈើដែលមានតម្លាយជាច្រើនដែលយើងដឹកស្មាមម្តលបន្ទាប់ឡើងមកអ្នកដែលគេបានធ្លាប់ឡើហ្នឹងគឺគេអត់ទាន់ខ្លាចអីទេតែអ្នកដែលស្ដាប់ឮគេហ្នឹងណា ក៏មានចាត់មួយថាចង់បានដូចគេដែរដូច្នេះហើយក៏គេបារបបួលមុតភៈគេនៅក្នុងស្រុកភូមិហ្នឹងឡើងទៅលើភ្នំដើម្បីតະដាអន្ធៈសັດដល់ខ្លួនឯងហើយឡើងទៅរកនៃប្រភេទឈើដែលមានតម្លៃពេលហ្នឹងក៏បានចូលទៅហ្នឹងក៏ឃើញដានជើងដែលអ្នកទាំងអស់គ្នាដើរចូលទៅឬហើយក៏បានដើរចូលទៅតាមដានជើងហ្នឹងដោយដើរចូលទៅហ្នឹងគឺរឿងល្ងាចតិចបាត់ទៅហើយគឺវាមិនមែនប្រឹកទេណាគឺរៀនល្ងាចដឹងភ្លាមក៏ទៅភ្លាមតែម្ដង ពេលគេចូលតើនឹងក៏បានឃើញដានជើងសត្វច្រើនយកទៅមែនទេអ្នកទាំងអស់នេះពេលគេឃើញដានជើងសត្វច្រើនរបៀបនេះក៏មានការចង់បានតែម្ដងដែលចង់បានរបៀបនេះគឺគាត់បានរៀបចំអ្នកអន្តៈហើយហើយនឹងក៏ដានអន្តៈភ្លេចភ្លេចខ្លួននឹងស្ទាប់តែថ្ងៃលិចបាត់ទៅហើយពេលតែថ្ងៃលិចរបៀបនេះអ្នកទាំងអស់គ្នានឹងក៏បានប្រាប់ថាយើងយុបនេះយើងអត់ចេញពីក្នុងប្រៃទេយើងត្រូវតែសម្រាកនៅក្នុងប្រៃនេះមួយយប់ហើយដឹងថាក្នុងប្រៃនេះគឺប្រហែលជាមានសត្វច្រើនហើយ អាយពេលហ្នឹងថ្ងៃវាមិនតាន់លិចខ្លាំងទេថ្ងៃគាត់លិចតែមកមុំទេបើបងប្អូនហ្នឹងចេញមកគឺចេញមករួចហើយតែពេលហ្នឹងគឺអ្នកទាំងអស់គ្នាគឺនាំគ្នាទ្រាំដីទៅក្នុងហ្នឹងតែម្ដងហើយបន្ទាប់ឡាមុតព្រះសូរិយាហ្នឹងក៏វាអត់ស្ដាយសំណោះនៃមួយថ្ងៃហ្នឹងដែរវាក៏បានលិចទៅដោយបន្សល់ទុកពលឺភឺឡើងក្រហមច្រាលចេញមកពីថ្ងៃហ្នឹងហើយអាពលឺហ្នឹងវាវាមិនបានយូរទេវាក៏បានលិចទៅតាមនឹងព្រះអាទិត្យហ្នឹងទៅ ពេលដែលលិចផ្លឹបទៅនៅក្នុងប្រៃគឺងើបសូនសងតែម្ដងដោយអ្នកទាំងអស់គ្នានឹងដូចជាបានត្រៀមខ្លួនរួចស្រេចក៏បានយកចន្លោះយកទៅដើម្បីបំភ្លឺពេលដែលកំពុងតែជំនុំគ្នាជំនុំគ្នាហ្នឹងណាថ្ងៃលិចបាត់អស់ទៅហើយហើយលិចហ្នឹងគឺសัตว์បាសាបរសីហ្នឹងគឺនងគ្នាចូលសំបុកឡាងក៏ច្រែកក៏ច្រាក់ក៏ច្រាក់រីអាយសัตว์ប្រៃទាំងអស់ដែលនៅក្នុងប្រៃហ្នឹងក៏នងគ្នាចូលទៅរលតនំរៀងរៀងខ្លួន ដូច្នេះហើយអ្នកទាំងអស់គ្នាហ្នឹងគឺនឹកឃើញម្នាក់ម្នាក់ក៏ថាសាយហ្នឹងប្រកាសជាបានសាច់យកតលុះហើយដោយសារតែខានបានសัตว์យូរហើយដូច្នេះហើយប្រហាជាបានច្រើនហើយក៏ពងតែជំនុំជំនុំគ្នាហ្នឹងមាន2អ្នកដែលលពឹះដាយកតតែមិនទេណៃហើយក៏បានដាច់ចលោះនៅចំបន្លះកដាលហើយក៏យកឈើយកមកគੁੱះធ្វើជាកលាខ្លាខាំកោដល់ពេលគੁੱះធ្វើជាកលាខ្លាខាំកោហ្នឹងក៏នោមគ្នាលេងអញ្ចឹងទៅ លេងយ៉ាងសបាយយោទ្មែនបាទហោឡាងកន្ទ្រៀវនៅក្នុងប្រៃនឹងហើយលេងខ្លាខាំកូនលេងដៃណាកราวក៏ខ្លាឈ្នះរហូតហើយបដូអ្នកលេងនៅប្រូអ្នកលេងអញ្ចឹងទៅក៏នៅទៅខ្លាឈ្នះហោឲ្យកានខ្លាម្ដងអានកានកោក៏នៅទៅខ្លាឈ្នះគឺខ្លាឈ្នះសឹងតែគ្រប់ដៃទាំងអស់រលីងតែម្ដងបន្ទော်ឡើងមកនោះដល់ពេលយុបជ្រៅបន្តិចប្រហែលជាយាម8យា9ហ្នឹងក៏ស្រាប់តែលើសម្លេង សត្វប្រៃហ្នឹងវាផ្អើលឈូឆរឡើងដល់ពេលផ្អើលអ៊ីចឹងក៏បានថាអូយើងមិនបានទេកុំនៅខាងក្រោមហ្នឹងគឺយើងត្រូវតែរត់ឡើងទៅលើដ ாம் ឈើបើមិនជាយើងនៅខាងក្រោមដ ாம் របៀបនេះប្រកបជាសត្វធំធំជួនយើងអាចស្លាប់បានអញ្ចឹងយើងនាំគ្នាឡើងទៅលើដ ாம் ឈើទៅរួចហើយក៏បាននាំគ្នាឡើងទៅលើដ ாம் ឈើដើម្បីរួចរស់ជីវិតតែបងប្អូនទាំងអស់ហ្នឹងគឺគាត់មិនទាន់ដឹងទេ ថាគាត់ចូលមកនេះនេះគឺគាត់បានលេងខ្លាខាំកោបានទៅហើយហើយរឿងខ្លាខាំកោហ្នឹងបងប្អូនគឺខ្ញុំបានធ្លាប់និយាយពីវគ្គមុនហើយគេថាគ្រោះព្រោះលេងខ្លាខាំកោដោយមានលោកតាម្នាក់ដែលគាត់ជាគ្រូមន្តគុំហើយគាត់បានដើរឡើងតរោកខ្លឹមច័ន្ទហើយពេលដែលឡើងតរោខ្លឹមច័ន្ទជាងទៅគាត់បានឲ្យអ្នកទាំងអស់គ្នានៅទីនេះសិនហើយគាត់ដើរមើលផ្លូវបន្តទៀតហើយស្បតែមកវិញស្បតែឃើញកំពុងទៅលេងខ្លាខាំកោ ហើយនៅក្នុងប្រៃគឺគេហាមឃាត់មិនឲ្យលេងក្លាខាំគោទេដោយសារតែលែងរបៀបនេះបាគោឈ្នះវាមិនជុំទេតែមកងុំរឿងក្លាឈ្នះលោតតែគណាឈ្នះលោតប្រកាសជាមានអ្នកបាត់បង់នៅក្នុងក្រុមនឹងហើយបន្ទាប់ឡើងមកនោះគាត់ក៏បានរំដោះរំដោះទៅម្ដងមួយម្ដងមួយក៏ថាចិញ្ញយ៉ាងណាក៏ដោយត្រូវតែឲ្យចិញ្ញពីក្នុងភូមិភ្នំនោះឲ្យបានបើមិនជាចិញ្ញមិនរួចទេប្រកាសជាមានអ្នកស្លាប់ហើយតែពេលហ្នឹងគឺគាត់រំដោះឲ្យរួចទេ ដល់ដល់រួយចឹងក៏មានអ្នកស្លាប់មែនហើយពេលមានអ្នកស្លាប់ចឹងទៅក៏គាត់បានយកសាកសពទៅយោមកផ្ទះហើយពេលហ្នឹងក៏គាត់បានប្រាប់ទៅដល់អ្នកព្រានព្រៃទាំងអស់គ្នាណាថាបើមិនចេះដើរនៅក្នុងព្រៃហាមលែងខ្លាងខំកោអសោះលេងរែកក៏លេងចោះតែហាមលែងខ្លាងខំកោបាទដូចក្នុងសាច់រើនេះមួយដែរបន្ទាប់ពីឡើងទៅលើដើរវិញទៅហើយក៏នាំគ្នានិយាយថាយប់នេះយើងមិនអាចលេងបានទេដោយសារវាងឹតហើយអញ្ចឹងហើយស្អែកឡើងយើងនឹងលេងបន្តទៀតព្រួយខ្លាងខាញ់ ក្លាខាំគោយើងហ្នឹងគឺមិនទាន់ចប់ទេទោះសារតែក្លាឆ្នាក់លហូតអញ្ចឹងចាំមើលក្លាក្រោយក៏នឹងកាន់គោម្ដងកំពុងតែនិយាយនយោបាយរបៀបនេះណាស្រាប់តែលឺសំឡេងអ្វីមួយយ៉ាងដែលមិនឮនៅលើភ្នំគឺសំឡេងឆ្កែប្រៃលូឡាំងលវើយលវើយលូឡាំងព្រឺឆ្អឹងខ្នងអ្នកទាំងអស់គ្នាគឺមិនដែលបានស្ដាប់សំឡេងដ៏លូដ៏គួរឲ្យខ្លាចរបៀបនេះទេមិនទាន់ទាំងបាត់សំឡេងឆ្កែលូហ្នឹងផងមោះសន្ទុះក្រោយមកក៏លឺសំឡេងខ្លាំងស្រាក់យំបន្ត ដែលខ្វែងស្រានោះគឺយមនៅលើក្បាលអ្នកទាំងអស់គ្នាតែម្ដងដែលដើមឈើអ្នកទាំងអស់គ្នានឹងកំពុងទៅឡើងហើយពេលទៅលើរបៀបនេះចាស់ๆក៏តែនិយាយប្រាប់ឲ្យថាឲ្យដឹងចេញកុំឲ្យយមនៅរបៀបនេះបើសិនជាយមនៅនេះប្រកបជាមានអ្នកស្លាប់ឲ្យត្រឹមត្រូវណាបងប្អូនគឺអ្នកទាំងអស់គ្នានឹងត្រូវបាត់បង់ជីវិតមិនដឹងថាម្ដ냐ឬកពីអ្នកទេដែលនៅក្នុងហ្នឹងព្រោះឲ្យលែងគ្រូជីវច្រានពេងគ្រូយ៉ាងម៉េចចូលមកកន្លែងហាមខត់របស់គេឲ្យមកដាក់សັດរបស់គេ ដូច្នេះហើយយើងខុសមួយហើយទី2ពេលដែលយើងចូលមកចឹងយើងមិនគូណាលេងខ្លាខាំកោទេបើស្ដីយើងលេងខ្លាខាំកោប្រកបណាស់គោនឹងស្លាប់ដោយសារតែខ្លា C នោះហើយដូច្នេះហើយអ្នកដែលលេងនឹងគឺចាំប្រុងប្រៀបខ្លួននៅក្នុងពេលហ្នឹងទៅស្លាប់តែបន្តិចក្រោយឡើងក៏បានឃើញសัตว์រុនឈូឈរមកសាទៀតហើយអ្នកទាំងអស់គ្នានេះគឺមានអារម្មណ៍មួយឆ្ងល់មែនទេថាហេតុអីបានជាសัตว์អាចដេកអត់ពួនហេតុអីបានជារົດចុះរົດឡើងរបៀបនេះ ហើយពេលហ្នឹងក៏គាត់បានសម្លឹងទៅខាងក្រោយនៃស័តក compong តរត់ហ្នឹងក៏បានឃើញក្លាពីរធុំធុំតែម្ដងហើយក្លាពីរធុំធុំហ្នឹងមើលទៅគឺឃើញតែស្បែកហើយនឹងឆ្អឹងតែប៉ុណ្ណោះគឺมันបានឃើញសាច់នោះទេគឺគឺក្លាហ្នឹងដូចថាឆ្កូមអត់មានអីស៊ីយឹងណាហើយពេលហ្នឹងក៏បានមកដេកនៅខាងក្រោមដើមហ្នឹងអ្នកទាំងអស់គ្នាហ្នឹងពេលដែលបានឃើញក្លាដេកទៅខាងក្រោមដើមរបៀបនេះក៏មានការភ័យខ្លាចហើយក៏អត់មានអ្នកណាហ៊ានចេញឫសូអវ័យសូម្បីតែបន្តិចដោយខ្លាចតា ហើយអ្នកខ្លានោះក៏បានឃើញខ្លានោះយ៉ាងច្បាស់មែនតេនឃើញតែខ្លានោះគឺឃើញមានតែឆ្អឹងតែប៉ុណ្ណោះក្បាលនឹងក៏មានតែឆ្អឹងលรรคកឆេះកឆោះតែហេតុអ្វីបានជាខ្លានោះຮູ້បាននោះពាក្យចាស់ๆគេបានប្រាប់ថាខ្លានោះគឺជាព្រៃខ្លាឬក៏ខ្លាអ្នកតាដែលបានប្រុសវាឡើងមកដូចនេះហ្នឹងណាគឺវាអត់ងាយស្រាប់នោះទេវាស្លាប់នៅពេលថ្ងៃតែវារសនៅពេលយប់ពេលដែលវារសពេលយប់អញ្ចឹងគឺវាតែងតែមកសម្លាប់ គោក្របីឬកសតនៅក្នុងប្រៃនឹងដើម្បីคล้ายទៅជាអាហាររបស់វាពេលហ្នឹងអ្នកនៅខាងលើដើមហ្នឹងណាក៏បានផ្ដាសាយដាសាត្រៃត្រើទឹកកន្សោមធ្លាក់មកដល់ពេលផ្ដាសាយយ៉ាងទៅខ្លានៅខាងក្រោមដើមហ្នឹងក៏បានငើឡើងមកខាងលើហើយក៏បានឃើញអ្នកទាំងអស់គ្នាហ្នឹងហើយខ្លាហ្នឹងពេលតែឃើញអញ្ចឹងខ្លាហ្នឹងក៏បានដើរទៅបាត់ទៅគឺអត់បានក្ហមឬក៏អត់បានធ្វើអ្វីអ្នកទាំងអស់គ្នានឹងទេតែមួយសន្ទុះក្រោយឡើងមក ទៅបានឃើញស្ត្រីដែលជាម្ដាយរបស់ខ្លួនមកហៅអ្នកទាំងអស់គ្នាហ្នឹងឲ្យបានចោះទៅខាងក្រោមពេលហ្នឹងស្ត្រីនឹងក៏បានមកហៅថាមកកូននួយកូនត្រឡប់ទៅផ្ទះវិញហើយកូនណៃមកដាក់អន្ទាក់ឯងកូនណៃលេងសិតសដេអញ្ចឹងរាល់ដងកូនណៃមិនដែរដេកអញ្ចឹងសោះឡើងមកកូនចោះមកផ្ទះវិញមកត្រឡប់ទៅផ្ទះវិញយើងទៅផ្ទះទៅចាំមកធ្វើមកហូបឆាញ់ឆាញ់ឲ្យកូនហូបហើយពេលហ្នឹងណាក៏កូនទាំងអស់ហ្នឹងក៏អត់បានទៅទេតែបន្តិចក្រោយឡើងក៏មាន ម៉ែគេអ្នកផ្សេងទៀតណាគឺគេមកដូចគ្នាដោយមហោរបៀបនឹងប្រហាក់ប្រហែលគ្នាហើយក៏កូនទាំងអស់ហ្នឹងក៏អត់ដល់ចុះដែរតែពេលហ្នឹងណាដោយសារតែគេហៅថាកម្មពីរបស់អ្នកដែលលេងខ្លាខាំកូនហ្នឹងក៏បានសម្រាប់ចិត្តចោះមកខាងក្រោមតែម្ដងដោយបានលឺសំឡេងហ្នឹងគឺជាសំឡេងរបស់អ្នកម្ដាយរបស់ខ្លួនហើយទាំងមុខមាត់ទាំងរឹកពីទាំងអាវខោដែលគាត់កំពុងតែស្លៀកពាក់ហ្នឹងណា គឺដូចម្ដាយរបស់គាត់សូមបីតែ copy សឹងតែលឺ copy ទៅទៀតពេលដែលឃើញរបៀបនេះក៏បារោះដែលនៅក្នុងចំណោមហ្នឹងគឺមានគ្នាពីរនាក់គឺគាត់ចោះពីលឺដើមហ្នឹងតែម្ដងពេលដែលចោះមកលឺដើមហ្នឹងក៏បានខាងព្រាយហ្នឹងក៏បានហៅអ្នកទាំងអស់គ្នាចោះមកទៀតដោយសារតែចោះពីរនាក់អញ្ចឹងខ្លានឹងស៊ីអត់ឆ្អែតទេដូច្នេះហើយហៅចោះមកបន្តទៀតហើយមិត្តភ័ក្ដិគាត់នឹងក៏បានហៅចោះមកបន្តទៀតមកថាមកយើងចោះមកខាងក្រៅមកនេះគឺជាម្ដាយរបស់ខ្ញុំពិតប្រកបមែន តែតើពេលអ្នកទាំងអស់គ្នានោះរសាតែម្ល៉េះបានរៀនមនគុំនឹងហើយក៏បាននាំគ្នាចុះមកមែនដល់ពេលចុះមកគ្រាន់តែចុះមកនោះស្រាប់តែអ្នកម្ដាយខ្លួននោះបានប្រែកលាទៅជាខ្លាដ៏ធំហើយបានឃើញច្បាស់ថាខ្លានោះគឺអត់មានសាច់នោះទេមានតែឆឹងឲ្យនឹងស្ប aign ហើយនឹងចង្គមដ៏មុតស្រួចពេលដែលឃើញរបៀបនេះក៏បានសម្រេចចិត្តខុសទៅហើយពេលនោះក៏បានប្រយុទ្ធនឹងខ្លានឹងដោយគ្មានគ្នាច្រើនដែរ អ the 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 ្នកខ្លះក៏យកកំបិតយកទៅកាប់លើខ្លាតែកាប់ទៅដូចជាអត់ត្រូវដបូសខ្លាអីសុំបីតែមិនតិចហើយខ្លានក៏បានអោសទៅចំនួនគ្នា4នាក់បានទាំងទៅហើយបានចូលដល់ដំណ្នាក៏មិនដឹងដែរដោយអ្នកទាំងអនខ្នាហ្នឹងក៏មានការភ័យខ្លាចហើយក៏នាំគ្នារត់ឡើងទៅលើដ ாம் ឈើដោយបានបានទៅជួយអ្នកទាំងអនខ្នានោះទេដល់គ្នា4នាក់ហ្នឹងណារហូតតតែភ័យខ្លាចអ្នកខ្លាញល់ដាយញល់ជើងអ្នកខ្លាហ្នឹងក៏បានលោមដាក់ខោឡើងជោគជាបន្ទោទៅសារតែមានការភ័យខ្លាច มันอยู่ប្រមាណក៏ចាត់ដຳឃើញផ្កាយព្រឹករះនៅក្នុងកាលបាត់ទៅហើយពេលដែលផ្កាយព្រឹករះនៅរបៀបនេះហើយពេលហ្នឹងគាត់ទាំងអស់គ្នាហ្នឹងក៏បានដឹងថាគឺវាជិតភ្លឺដូច្នេះហើយក៏មានការភ័យខ្លាចហ្នឹងក៏បាត់អស់រលីងទៅហើយពេលដែលភ្លឺឡើងមកដល់ព្រះសុដយាហ្នឹងក៏បានរះឡើងមកមកសាបថ្មីដើម្បីបំភ្លឺលោកសាជាថ្មីពេលដែលឃើញឡើង ទេសភាពឡើងស្អះស្អាតនិងឃើញផ្លូវច្បាស់សម្រាប់ហើយអ្នកទាំងអស់គ្នានឹងក៏បានជួបពីលើដើមឈើនឹងម្ដងម្ដងម្ដងហើយក៏ដាវសម្ដៅទៅកាន់អន្តៈរបស់ខ្លួនពេលដែលដាវសម្ដៅទៅចឹងក៏បានឃើញអន្តៈរបស់ខ្លួនជាប់សាច់ជាច្រានហើយក៏នងព្រះដោះអន្តៈសាតហ្នឹងទៅដោយសត្វទាំងអស់ហ្នឹងគឺសិតសឹងទៅតែសាអស់ហើយដោយសារតែជួបប្រយុទ្ធមិញគឺច្រើនហើយបានស្លាប់បាត់បង់ជីវិត អ្នកទាំងអនខេក៏បានដំស័តនឹងហើយក៏បានដាល់សំណៅមកកាន់ស្រុកភូមិរបស់គាត់វិញអ្នកដែលបានប័ត្រសមាជិកចំនួនគ្នា4នាក់ក៏បាននាំគ្នាមកស៊ូអ្នកទាំងអនខេតែម្ដងនៅបានសូថាមកជាឲ្យពួកអាកូនកូនអត់ឃើញកូនរបស់អ៊ុំត្រឡប់មកវិញតាកូនអ៊ុំនឹងគឺបានស័តច្រើនមែនហេតុអីបានជាកូនអ៊ុំមិនអតនបានមកដល់រួចហើយអ្នកទាំងអនខេថាងកូនអ៊ុំនេះកូនអ៊ុំ1អ៊ុំ2អ៊ុំ3អ៊ុំ4នេះគឺរួចຕົករួចតោហើយ ដោយសារតែពីយប់មិញពួកខ្ញុំត្រូវបានក្លាឬក៏ព្រៃក្លាដែលនៅលើភ្នំហ្នឹងបានវាយប្រហារមកកាន់ពួកខ្ញុំធ្វើឲ្យពួកខ្ញុំហ្នឹងគឺត្រូវរបួសសឹងតែគ្រប់គ្នាហើយកូនរបស់អ៊ុំហ្នឹងត្រូវបានក្លាអូយយតស៊ីបាត់ដូច្នេះហើយសុំអ៊ុំកាត់ចិត្តទៅហើយពេលហ្នឹងអ៊ុំស្រែងក៏គាត់បានយំខ្លូបោកខ្លួនមកប្រានដោយភៀបថាមិនជឿណាថាគេរស់ហេតុអីបានជាកូនគាត់មិនរស់ហើយពេលហ្នឹងក៏គាត់បានយំសោកខ្លាំងពេកក៏គាត់ក៏បានស្លាប់ទៅ ពេលសម្រាប់កាក់គេនាំទៅទៅនៅទៅរយៈពេល3ថ្ងៃក្រោយគាត់ក៏បានមករកលោកគ្រូផានហ្នឹងឲ្យបញ្ជោរុកដើម្បីសួរទៅការកូនគាត់ពេលហ្នឹងលោកគ្រូផានក៏បញ្ជោរុកទៅក៏បានកូនគាត់ហ្នឹងចូលមកក្នុងខ្លួនប្រាណរបស់កូនគាត់តែម្ដងតើបងប្អូនជឿអត់ថាពេលដែលយើងបញ្ជោរុកណាគឺមានគេចូលមកក្នុងខ្លួនប្រាណរបស់យើងមែនដូចជាអ៊ំប្រុសម្នាក់ដែលគាត់ជាគ្រូស្នងរុកហើយគាត់បាននិយាយប្រាប់មកកាន់ខ្ញុំណាគាត់ថាគាត់អាចចេះមន្តអាគមសំបីតែមួយបៀក គាត់អាចជាអសរសំបីតែមួយកន្ទងឬមួយគូអ ндай គាត់ជាគ្រូស្នងរូងហើយពេលដែលគាត់អញ្ជើញលោកគ្រូម្ដងម្ដងគាត់តែងតែអង្គុយនៅនៅមុខអាសនៈឬហើយគាត់ក៏យកសាែងយកមកបងកឬក៏ចោនៅខាងលើនៃក្បាលរបស់គាត់ឬហើយក៏ពេលដែលគាត់ដុតធូបគាត់អន្ទងហៅលោកគ្រូរបស់គាត់ដែលមានឈ្មោះថាឈ្មោះអីលោកតាសចាំងនៅភ្នំកលែនឬក៏លោកតាសចាំងនៅភ្នំដងរែក ឬកោលោកតាសិចាំងជួភ្នំដងរែកហ្នឹងគឺហាវចំឈ្មោះគឺគាត់នឹងយាងមកចូលនៅក្នុងខ្លួនប្រាណរបស់គាត់តែម្ដងដូច្នេះហើយពេលទៅចូលតើគឺសួរអីគាត់ឆ្លើយតាមរបៀបហ្នឹងដូចជាលោកគ្រូផានយ៉ាងដែរគឺគាត់បានធ្វើពិធីដើម្បីអន្ទងហាវដួងព្រលឹងរបស់កូនអ៊ំហ្នឹងឲ្យមកចូលនៅក្នុងខ្លួនប្រាណរបស់គាត់ដើម្បីសួរហើយពេលហ្នឹងណាក៏គាត់បានធ្វើអញ្ចឹងដែរហើយបានអន្ទងហាវដួងព្រលឹងរបស់កូនរបស់អ៊ំហ្នឹងមកសួរ ឯងក៏គាត់បានចូលហើយគាត់និយាយថាម៉ែអើយម៉ែគឺកូនបានត្រូវខ្លាខាំហើយស៊ីបាត់អស់ហើយដូច្នេះហើយខ្ញុំសល់តែមានការចងចាំបន្តិចបន្តួចគឺកូននឹកម៉ែណាស់ហើយកូនមានការឈឺចាប់ណាស់ពេលដែលខ្លាអស់យู่ទៅនឹងហើយតែនេះមកពីកំហុសរបស់កូនទេតែកូននឹងបានលែងខ្លាខាំគោតែកូនបានស្លាប់ទៅទឹកកូនដឹងថាគ្រោះព្រោះតែកូនលែងខ្លាខាំគោនេះហើយនៅក្នុងប្រយគឺគេមិនអោយលែងទេតែកូនទាំងអស់គ្នានឹង គឺនោមគ្នាលេងហើយពេលហ្នឹងក៏ត្រៃនឹងសួរថាចុះគេមិនលេងទេហើយដៃបានជីឯងលេងដោយសារតែទំនេរពេកទើបគាត់លេងហ្នឹងទៅហើយពេលហ្នឹងក៏គាត់បានប៉ានផ្ដាំផ្ញើច្រើនដែរដោយសារតែគាត់មិនបាននៅបំរើអពុកម្ដាយទៀតទេសុំអពុកម្ដាយហ្នឹងគឺចេះមើលខ្លួនអាយផងឬហើយក៏បានចេញទៅបាត់ទៅបន្ទាប់ពីវិញ្ញាណបានចេញទៅបាត់លោកគ្រូហ្នឹងក៏គាត់បានត្រឡប់មកវិញថានេះគឺជា พบព្រេងវាសនាឬក៏พบសម្ណាងឬក៏បបិស័យនឹងការស្លាប់នឹងគឺមិនបានត្រឹមតែប៉ុណ្្នឹងទេបុណ្យរបស់វាដូច្នេះហើយសូមធ្វើបុណ្យឧទ្ទិសកុសលទៅកាន់វាផងតែពេលនិយាយអញ្ចឹងទៅក៏ឪពុកម្ដាយនេះគឺចង់ទៅយោឆ្អឹងរបស់កូននៅក្នុងលើភ្នំនឹងហើយបើតាមចាស់ចាស់តែគាត់បាននិយាយថាឆ្អឹងនៅបាននៅលើភ្នំនឹងគឺគេនៅលើភ្នំហីគឺគេមិនចុះមកខាងក្រោមទេបើមិននិយាយឆ្អឹងនឹងយកមកធ្វើវិធីនៅក្នុងភូមិប្រកាសជាខ្លានឹងចូលក្នុងភូមិ ហើយពេលហ្នឹងក៏គាត់បានកិតដល់នឹងដែរគាត់ក៏បានរកលោកគ្រូផាន់ឡើងតើជាមួយហើយលោកគ្រូផាន់ហ្នឹងគឺគាត់ឡើងតើគឺគាត់អាចចេះមុនអង្គមចောင်းប្រៃទេហើយពេលហ្នឹងក៏គាត់បានទៅសម្រុះសម្រួលគ្នាជាមួយនឹងលោកគ្រូ២ទៀតដែលមានលោកគ្រូផាន់អឺលោកគ្រូជាហើយលោកគ្រូរ៉េនដល់ពេលឲ្យតើអញ្ជើញហើយបានគ្រប់៣នាក់ដើម្បីឡើងតើលភ្នំទាំងអស់គ្នា ហើយពេលហ្នឹងឡូគ្រូនឹងក៏គាត់បានរៀបចំខ្លួនប្រានរួយរាល់ហើយយល់ព្រមឡើងតយោគនៃសាសអប់ដែលនៅលើភ្នំហ្នឹងដើម្បីចោះយកមកធ្វើពិធីលុះដល់ស្អែកឡើងព្រឹកព្រលឹមឡើងមកដល់លូគ្រូទាំងបីហ្នឹងក៏បានរៀបចំខ្លួនប្រានយ៉ាងហើយស្អាតបាច់ហើយគាត់ក៏បានឲ្យស្ត្រីហ្នឹងគាត់ទៅជាមួយដើម្បីតយោគ ໃນສາສອບນັ້ນពេលນັ້ນກະວ່າຫາບາ roh 2នាក់ដែលឈ្មោះថាສອມហើយນ້ອງສະໝັດຫຼາງទៅជាមួយដែរເດສາតែ2នាក់ນັ້ນຄືជីເນດ້າໄດປິປັນປະສົບໂດຍສະເລ່ໃຫ້ເຕືບກອດຫາວទៅទាំង2នាក់ນັ້ນដោយមានກົມກ루ຊາຂອງໃນສາຍຍິດໃນນັກສະຫຼັບນັ້ນຫຼາງទៅຈູ່ຍມັນຕໍ່ປີຫຼາງຈັ່ງໂຕປີພົ່ນົມມູເຂົ້າទៅພົ່ນົມມູເຮືອງຊາວບຶດពេលນັ້ນນະກະທາງເນດະດາດອັນເຕຍສັດປີມົນບານປາບທາຄືຂາຍດາມເຊີນີ້ໃຫ້ໄດ້ຄລາຫັ້ນໂອ້ຍຢູ່ໂຕຊີ បន្ទាប់ឡើងមកក៏ក៏បាន41មករាគិតថារបស់គាត់ដើម្បីសួរទៅដល់អរុគរៈ ਨੇ តាទាំងអស់ហ្នឹងថាតើខ្លាហ្នឹងនៅកន្លែងណាហើយខ្លាហ្នឹងបានសម្លាប់មនុស្សហ្នឹងដាក់ចោលឆ្អឹងនៅកន្លែងណាយីដឹងទៀតណាគាត់ទេហើយពេលហ្នឹងក៏ខាងអរុគរៈ ਨੇ តាហ្នឹងក៏បានប្រាប់មែនប្រាប់មកកាន់លោកតាតាទីអ្នកហ្នឹងដែលជាគ្រូអគុំហ្នឹង ហើយក៏គាត់បានដឹងថាអូនៅខាងនោះអញ្ចឹងហើយគាត់ក៏នាំផ្លូវទៅនឹងតែម្ដងបន្ទាប់ឡើងមកហ្នឹងណាពេលបានទៅដល់ហ្នឹងក៏បានឃើញលាងភ្នំមួយនៅនឹងភ្នំហ្នឹងពេលដែលឃើញរបៀបនេះលោកតាទាំងបីអ្នកហ្នឹងក៏បានប្រាប់ថា អ alé នេះយើងមិនអាចទៅយូបានទេបើសិនជាស្គាល់ថាឆ្អឹងរបស់កូនមួយណាគឺយកឆ្អឹងមួយនឹងទៅយាចំណាចំណามឆ្អឹងបានលោកអើយដូច្នេះហើយសាច់ញាតិទាំងអស់គ្នានេះក៏ថាមិនដឹងឆ្អឹងណាជាឆ្អឹងរបស់កូនឬហើយក៏នាំគ្នាប្រមូលប្រមូលដាក់ប្រមូលដាក់ប្រមូលដាក់ដោយកត់ឃើញថាយកឆ្អឹងកូនទៅទាំងអស់នេះទៅហើយធ្វើបន់ជាមួយគ្នាអញ្ចឹងទៅក៏វាមិនខាតបន្ទាប់ឡងមកពេលតែគាត់ប្រមូលឆ្អឹងរួយរាល់ឲ្យអស់លែងហើយលោកតាទាំងបីនេះនឹងក៏បានមើលមុខគ្នាថា នៅលោកតាជាឥឡូវយើងមិនអាចនៅទាល់ជាប់บ้านទេបើសិនជាយើងនៅទាល់ជាប់ប្រកាសណាស់នឹងមានគ្រោះថ្នាក់ដោយសារតែយើងយកកំណេះចេះស្អឹងរបស់គេយុទៅប្រកាសជាខ្លានឹងចេញមកស៊ីពួកយើងទាំងអស់គ្នាដូច្នេះធ្វើយ៉ាងណាក៏ដោយឲ្យយើងចេញឲ្យផុតពីកន្លែងហ្នឹងទៅ បន្ទាប់ឡាមកក៏លុកតារ៉េតហើយលុកតាផាន់នឹងក៏នាំគ្នាស្រស់ស្រួលគ្នាហើយក៏បានប្រាប់ថាធ្វើយ៉ាងណាក៏ដោយធ្វើឲ្យលឿនមែនតេតែអាចធ្វើទៅបានគឺយើងត្រូវតែរូតចុះយកទៅខាងក្រោមបើមិនដូច្នេះទេយើងនឹងអាចបាត់បង់ជីវិតអ្នកណាម្នាក់នៅក្នុងចំណោមទាំងអស់គ្នានឹងព្រះសាសនាទាំងអស់គ្នាដ៏សាសតតែមានភាពមួយស្ដាយស្นาะដូច្នេះហើយយមបណ្ដារើសបណ្ដាយមបណ្ដារើសបណ្ដារហូតតតែថ្ងៃនឹងវាច្រេរោចិត្តលុបទៅឲ្យហើយ បន្ទាប់មកលោកតាបខំទៀតក៏ថាបើសិនជារើសមិនអស់ទេទុកចោលនៅទីនេះទៅចាំស្អែកចាំរើសទៀតក៏បានដែរយាងត្រូវតែឲ្យចេញពីភ្នំនឹងឲ្យតន់ពេវេលាបើមិនដូចនេះទេប្រកាសជានិមានអ្នកបាត់បងជីវិតទៀតហើយបន្ទាប់ឡើងមកនឹងដូចថាមានភាពភ័យខ្លាចដូចគ្នាហើយក៏បាននាំគ្នានឹងគឺចោះមកពីភ្នំនឹងតែម្ដងរហូតតរទៅដល់ជើងក្រោមនឹងគឺថ្ងៃលិចល្ងាចបាត់ឈឹងតែម្ដងធ្វើឲ្យកងឹតសូនសុងអ្នកដែលតោទាំងអស់នឹងក៏មានភលងគប់ ហើយក៏បានដុតបំភ្លឺដើម្បីដើរមកកាន់ផ្ទះរបស់ខ្លួនពេលរដាល់ផ្ទះរបស់ខ្លួនក៏បានលាកំណោចិះផេះផង់ដែលឆឹងដែលសល់ពីក្លាហ្នឹងរួចហើយក៏នាំគ្នាយំសោកបោកខ្លួនបោកប្រានៅក្នុងពេលហ្នឹងតែម្ដងហើយអាចារ្យយូគីនិងអាចារ្យដែលជាអាចារ្យអាសាសប់ហ្នឹងក៏បាននាំគ្នាធ្វើជាមិឈូសដើម្បីតម្កល់ឆ្អឹងទាំងនោះដាក់នៅក្នុងមិឈូសហ្នឹងបន្ទាប់ឡើងមកណាក៏បានរៀបចំកម្មវិធីទាំងយប់នឹងតែម្ដង ដើម្បីឧទ្ទិសកុសលទៅកាន់អ្នកដែលបានស្លាប់ដែលបានចែកឋាននឹងរួចឲ្យបានធ្វើកម្មវិធីបុណ្យនឹងរហូតតរតែយុបឡាងគឺមានបងប្អូនជាច្រើនដែលនៅក្នុង3ភូមិនឹងគឺបានមកកំដរនៃសាសពនឹងដែរដល់ជួយមកអបរំក្នុងគ្នានឹងសោតអភិធម្មហើយក៏មានលោកតាទាំង3ដែលជាលោកតាគ្រូអគុមនឹងគឺមានលោកតាផាន់លោកតាជាហើយលោកតារ៉េត គាត់ទាំង3អ្នកហ្នឹងគឺគាត់បានត្រឡប់ទៅផ្ទះរបស់គាត់វិញទេដោយគាត់អួតអាងពីមនអាគមរបស់ខ្លួនដោយលោកតាផាន់ក៏គាត់បាននិយាយថាមនអាគមរបស់គាត់ហ្នឹងគឺគាត់ចេះមកកាលគាត់ជាប្រសងហើយគាត់ចេះមនអាគមអូមអាមជាច្រើនហើយមនអាគមដែលគាត់ចេះគឺមនអាគមស្ដោះភ្លុំក្លលតេនហើយមនអាគមមហាស្នែសារិកាលិនថោងហើយក៏ដាក់ស្នែហើយជាពិសេសហ្នឹងគឺគាត់ចេះនៅខាងអង្គើផងដែរ ហើយក៏បានសូទៅកាន់លោកតាជាលោកតាតាជាក៏គាត់បានញាតិដោយមិនខុសគ្នាដែរគាត់ថាគាត់ក៏បានបូរៀនដែរនៅក្នុងវត្តហ្នឹងវត្តបទុំហៅវត្តក្រោមហ្នឹងគឺគាត់បានបូនៅវត្តហ្នឹងបានរយៈពេលគឺបាន7វស្សាដែរដូច្នេះហើយគាត់បានរៀនសូពីមន្តគុំពីលោកតាដែលនៅក្នុងវត្តហ្នឹងតែម្ដងលោកតាគឺគាត់បង្រៀនខ្ញុំផ្ទាល់គឺខ្ញុំមិនបានរៀននៅក្នុងក្បួនតម្រាយទេដូច្នេះហើយគឺខ្ញុំចេះមិនដូចគ្នាអ្នកទាំងអស់គ្នាទេគឺខ្ញុំគ្រាន់តែចេះបញ្ចូលរូក ហើយនឹងចេះដោះដូងគញៀនចេញពេលហ្នឹងណាហើយក៏គាត់បានចេះនិយាយថាគាត់ជេះបងរួយណីផងដែរហើយមនគមតងនេះខ្ញុំសង្ឃឹមថាតាទាំងពីរនេះគឺមិនចេះទេហ្មងនៅពេលហ្នឹងតារ៉េហ្នឹងដូចថាតែគាត់ហ្នឹងគឺអត់ចង់ចាញ់ឈ្នះទេតែគាត់បានប្រាប់ថាគាត់ក៏បានបូរៀននៅនៅវត្តហ្នឹងដែរហើយគាត់បូហ្នឹងគឺគាត់បូមិនបានយូរឆ្នាំទេគាត់បូបានត្រឹមតែ14ព្រះវស្សាតែប៉ុណ្ណោះគាត់តែគាត់និយាយមកគឺពីរនាក់ហ្នឹងគឺចាប់ផ្ដើមយីបូយូរជាងឯងផង ហើយមនគុំដែលគាត់ចេះនោះគឺក្រន្ថាមមនគុំមហាស្នែមនគុំខាងសាររាការលន់ថោងហើយនឹងការដោះអង្អើបន្តិចបន្តួចនឹងការផ្សំថ្នាំរបស់សត្វបរានដែលបានចេះចាំចំណាំរៀនពីលោកគ្រូសន្តិវត្តដែលបានបង្ហាត់បង្រៀនគាត់ចឹងទៅពេលដែលនិយាយចឹងទៅគឺខោអ៊ូតអាងមនគុំហ្នឹងណាក៏សូដាក់គ្នាទៅបាទសូដាក់គ្នាហ្មងថាតើ ការសោតមនអាគមហ្នឹងតាមមនអាគមតែមួយអត់បងប្អូនតែលើចាស់ៗគាត់បានសោតមនអាគមហ៎យើងយើងក្លอតេនយើងកាត់ក្លอតេនយើងបានត្រោលុកតាហ្នឹងដល់ពេលលុកតាហ្នឹងគាត់សោតហ៎ណាសោតមនអាគមហ្នឹងហើយហើយពេលដែលងាយក្រោយយើងត្រោលុកតាផ្សេងទៀតហើយលុកតាហ្នឹងសោតផ្សេងពីនឹងទៀតបងប្អូនអាចឆ្ងល់ថាមនអាគមជាមួយតែគ្នាទេរៀនជិញពីគ្រូតែមួយទេចាហេតុអ្វីការសោតរបស់គាត់គឺសោតខុសពីគ្នាហេតុអ្វីបានជាអត់សោតដូចគ្នា បងប្អូនឆ្ងល់កន្លែងហ្នឹងទេបើបងប្អូនឆ្ងល់ជួយកបិនមកហើយពេលហ្នឹងក៏មើលទៅវាម៉ោង12យប់ទៅហើយដូច្នេះហើយហ្នឹងក៏លោកថាទាំង3ហ្នឹងក៏បានធ្វើវិធីមួយគឺពាត់អំបោះសេមាដើម្បីជុំវិញនៃរោងនៃរោងណារោងប៉ុនហ្នឹងរួចហើយគាត់ក៏បានដោះត្រឡប់ទៅផ្ទះគាត់រៀងរៀងខ្លួនទៅលុះដល់ព្រឹកឡើងអ្នកភូមិអ្នកស្រុកក៏បាននាំគ្នាមកជួយមួយសាទៀតហើយក៏បានបញ្ចុះនៃសាកសពហ្នឹងចូលទៅកន្លែងដែលគេដាក់បញ្ចុះទីទួល ពេលដែលបញ្ចប់ទីតួរួចហើយក៏បានបញ្ចប់ដោយកម្មវិធីនឹងប៉ុននឹងមកស្រាប់តែពេលដែលបញ្ចប់កម្មវិធីនឹងប៉ុននឹងណាគឺមានរឿងហេតុភេទទៀតហើយបងប្អូនហើយគេហៅថាទៅពួកមន្តោភ្នៅវាមិនមកណាហើយបានទៅយកឆ្អឹងពីកន្លែងដែលបានសំឡាប់ហ្នឹងគេហៅថាដូចជាវលឹងហ្នឹងហៅអន្ទូងឲ្យសัตว์ខ្លាហ្នឹងចុះពីលើភ្នំហ្នឹងអញ្ចឹងបន្ទាប់ឡើងមកនោះសัตว์ខ្លាហ្នឹងក៏បានចុះពីលើភ្នំហ្នឹងមែន ហើយបានដើកម្លាំងភូមិហ្នឹងគឺកម្លាំងមួយថ្ងៃឬកពីរថ្ងៃណោះហើយអ្នកភូមិនៅស្រុកហ្នឹងគឺគេផ្លែងផ្លៃថាស្រុកភូមិរបស់គេហ ਾਇ តឲ្យໄວបានជិមមានដានជើងអីចម្លែកម្លេះរួចហើយក៏នាំគ្នាមកមើលដានជើងហ្នឹងហើយភូមិហ្នឹងបានមកមើលទៅថាងដានជើងនោះចម្លែកតែบ่តាមដានជើងនេះដារកញុំកញុំរបៀបនេះដូចជាដានជើងឆ្កែនេះប្រកតណាស់គឺជាសัตว์ខ្លានោះហើយ ពេលដែលនាយកចឹងអ្នកភូមិនៅសុកថាហេ៎មេភូមិក៏និយាយលែងរបៀបនេះវាមិនដ ਾਇ ថាខ្លាចណាចូលមកក្នុងភូមិយើងទេហើយស្រុកភូមិរបស់យើងនេះគឺមិនដ ਾਇ មានខ្លាចចូលតរទៅសោះលោកមេភូមិនិយាយនេះប្រកាសជាធ្វើឲគេភ័យខ្លាចហើយពេលហ្នឹងលោកមេភូមិក៏មិនអត់ចិត្តលោកមេភូមិក៏បានដើរពីភូមិគាត់ហ្នឹងចូលទៅភូមិមួយទៀតដែលភូមិមេភូមិហ្នឹងគឺឈ្មោះថាភូមិរងហើយទៅភូមិសម្បួរហ្នឹងក៏បានទៅសួរនៅភូមិហ្នឹង ហើយភូមិនឹងໄមភូមិនឹងក៏និយាយដូរដាក់គ្នាដែរគាត់ថាក្នុងស្រុកភូមិរបស់គាត់ហ្នឹងវាយុបមិញគឺមានហេតុភេទចម្លែកមែនទែនគឺបានឃើញសัตว์អីដែរឲ្យចូលវិញភូមិរបស់គាត់ហើយសัตว์ហ្នឹងដើរមើលមាត់អីសុម្បីតែបន្តិចរੂដោះប្រឹកឡាងបានឃើញដានជើងហ្នឹងតែម្ដងពេលតែគាត់បានសម្លឹងទៅកាន់ដានជើងថាអូ៎ដានជើងហ្នឹងគឺដានជើងមិនខុសពីដានជើងភូមិរបស់ខ្ញុំទេរួចហើយໄមភូមិតពីហ្នឹងក៏បានដើរទៅកាន់ភូមិមួយទៀតដែរហៅថា តែពេលទៅដល់ភូមិឫស័យនោះក៏បានសួរមេភូមិមេភូមិក៏ដូចនិយាយដូចជាមិនខុសគ្នាដែរក៏ថាប្រយោគហ្នឹងគឺគាត់បានឃើញសัตว์អវ័យដើរជិញ្វិញភូមិរបស់គាត់ពេលដែលបានដឹងចឹងហើយក៏គាត់បាននិយាយគ្នាថាឥឡូវយើងមានតែនោមគ្នាដាក់វែងគ្នាតែប៉ុណ្ណោះបើយើងដាក់វែងគ្នាទៅមិនដឹងថាសัตว์នោះគឺជាសัตว์អវ័យឲ្យបានច្បាស់បន្ទាប់ពីយប់ឡើងមកដល់គាត់ក៏បានដាក់ឲ្យអ្នកដែលជាសន្តិសុខភូមិចំនួនគ្នា5នាក់ដើម្បីខ្លកបើថា តើដានជើងនេះគឺជាដានជើងស័តអ្វីដល់ពេលអ្នកដែលបានដើរយាមនោះគឺបានដកមេឡើងជ្រុលបន្តិចតទៅហើយដូច្នេះក៏បានដាល់បណ្ដាលធ ôi ចងធ ôi ឡើងធ ôi ចុះធ ôi ឡើងតាមរបៀបអ្នកស្រវឹងពេលហ្នឹងក៏បានសម្លឹងទៅឃើញស័តខ្លាហ្នឹងពេលហ្នឹងក៏អង្ដឹងថាស័តខ្លាដែរក៏ស្មានតែគោនារារួចដូច្នេះហើយក៏បានទៅស្ទាបនឹងស័តខ្លាហ្នឹងដែលបានស្ទាបទៅថាងីគោនារាគេក៏ហេតុអីបានជាមិនដាក់ស្មៅដាក់អីឲ្យគ្នាស៊ីសោះ ឲ្យស្មៅវាសបោដល់ថ្នាក់ហ្នឹងចាំហាយដល់អ្វីបានជាមិនដាក់ស្មៅខ្លួនឃើញថាស្បាយទៅហើយនឹងចង្អឹងរបៀបនេះហើយក៏គាត់រៀបកាន់ច្រឡោះយកទៅមើលពេលដែលគាត់កាន់ច្រឡោះទៅមើលទៅបានដឹងថានោះមិនមែនជាកោឡាងកនោះទេនោះជាសัตว์ខ្លាមួយដែលកំពុងតែស្រែកឃ្លានចំណីពេលដែលគាត់ឃើញរបៀបនេះអ្នកទាំងអស់គ្នាក៏បាននាំគ្នានឹងចោលច្រឡោះរបស់ខ្លួនហើយក៏រត់រោគទៅព្រះអាយុពួកគាត់អ៊ីចឹងទៅ បានតបឡើងមកនឹងក៏បានបាត់កោបាទបាត់កោមួយក្បាលក្នុងមពូមមួយក្បាលនឹងតែម្ដងហើយពេលហ្នឹងហ្នឹងក៏មេភូមិបានទៅសួរអ្នកដែលដើរយាមនឹងអ្នកដែលដើរយាមនឹងគឺចាប់ដើមរឹកនោមរឹកអាយដាក់ខោហើយហើយក៏បាននិយាយឡើងញាល់ຫມាត់តែម្ដងដែលបានប្រាប់មេភូមិថាបើយប់មិញគឺគាត់បានឃើញសត្វខ្លាដែលអត់មានស្មាអូដែលអត់មានសាច់នោះទេគឺឃើញតែឆ្អឹងហើយនឹងស្បាយតែប៉ុណ្ណោះ ដែលបានចូលមកនៅកន្លែងក្រោលកោរបស់លោកមីភូមិហ្នឹងពេលហ្នឹងខ្ញុំភ័យខ្លាចខ្លាំងពេកខ្ញុំក៏បានរត់ចោលទាំងគប់នឹងតែម្ដងលោកមីភូមិអើយដានជើងនោះគឺជាដានជើងខ្លាមិនមែនដានជើងសត្វធម្មតាទេដូច្នេះហើយភូមិយើងអាក់សន្តិសុខហើយហើយភូមិយើងនឹងបានចាប់ដ้ามខ្លាចូលហើយតើយើងត្រូវធ្វើយ៉ាងណាពេលហ្នឹងមីភូមិក៏បានទៅបភិសាសនានឹងគ្រូមន្តគុំទាំង3តែម្ដងលោកគ្រូមន្តគុំទាំង3ហ្នឹងក៏គាត់ចាប់ដាវមានដំណោះស្រាយមួយ តែគាត់បានធ្វើមុនអាគមតាមបីពាត់ជុំវិញនឹងដែលគាត់យកមកសាវក្បោដែលជាក្បោរបស់យាយយេក្បោសហ្នឹងយកមកធ្វើជាមុនអាគមហើយគាត់បានរោយនៅជុំវិញភូមិរបស់គាត់ទាំងអស់គ្នាហ្នឹងតែម្ដងដែលគាត់គិតថាមុនអាគមរបស់គាត់ហ្នឹងពិតជាខ្លាំងប្រកែដែលគាត់ធ្វើទៅហើយមិនអោយខ្លាហ្នឹងគេចូលមកក្នុងស្រុកភូមិរបស់គាត់បានរហូតធาะតែយប់ឡើងពេលដែលយប់ឡើងភ្លាមស្រាប់តែឮសំឡេងធៀបហើយ ឬសំឡេងមួយសានេះគឺលឺសំឡេងឆ្កែភូមិកំពុងតែព្រុសពេលតែព្រុសរបៀបនេះហើយអ្នកភូមិអ្នកស្រុកនោះក៏អត់ហ៊ានចេញពីខាងក្រៅផ្ទះដែរដែលដឹងច្បាស់ថាបើសិនជាឆ្កែព្រុសប្រកបជាបានឃើញដូចវិញ្ញាណឬក៏ឃើញសัตว์អអ្វីដែលខ្លួនកំពុងតែដើរមកកានហ្នឹងហើយពេលហ្នឹងក៏បានហើយចាំងចាំងមើលតើក៏បានឃើញខ្លាមួយគឺមានធំហើយឃើញមានតែឆ្អឹងហើយនឹងស្បែកតែប៉ុណ្ណោះ ដែលគាត់ខើរបៀបនេះគឺគាត់ចង់ស្លន់បាត់ទៅហើយហើយប៉ិ່ນខ្លានឹងក៏អត់មានខ្លាចមុនគុំរបស់លោកគ្រូទាំង3នាក់នឹងដែរដោយសារតែមុនគុំលោកគ្រូទាំង3នាក់ហ្នឹងគឺមិនដល់នៃខ្លានោះទេហើយក៏បានចូលទៅខំគោម្នាក់មួយឡើងទៅស៊ីបាត់ទៀតពេលដល់ដល់ព្រឹកឡើងចឹងទៅមេភុំក៏បានទៅបរិយាសានឹងខាងលោកតាហ្នឹងទៀតដែរខាងមុនគុំហ្នឹងណាតើធ្វើយ៉ាងណាទើបអាចក ን ាត់ព្រីខ្លានឹងបាន សួរលោនៅក្នុងស្រុកភូមិនឹងគឺពឹងទៅលើទៅលោកគ្រូទាំង3នាក់ហ្នឹងទេដល់ពេលលោកគ្រូទាំង3នាក់ទាំងអាកលាញឆ្ងាញ់មិនពឹងឯងទេដល់កលាញរោទៅកលាញងប់ហ្នឹងមកពឹងឯងទៅលហូតតែអីទេរសាទៅគាត់ជាគ្រូអង្គមផងដូច្នេះហើយគាត់ទាំង3នាក់ហ្នឹងណាក៏បានធ្វើចិនហានតវ័នដើម្បីតសួរសង្គ្រេតវត្តថានៅក្នុងវត្តហ្នឹងក៏មានលោកគ្រូសង្គ្រេតមួយណាឬក៏សិស្សមួយណាដែលចេះមនអាគុំចាញ់និងព្រៃខ្លាហ្នឹង ស so, ពំអញ so ្ជើញគាត់នឹងទៅចាញ់ជាមួយនឹងគាត់មិនទបឡើងមកប្រសងដែលនៅក្នុងវត្តហ្នឹងណាក៏គាត់មានសនេកថាអ្នកខ្លះក៏រៀនមិនទាន់បានចេះទេអ្នកខ្លះទៀតក៏រៀនបានចេះដែរតែអត់ហ៊ានទៅប្រយុទ្ធនឹងខ្លាទេដូច្នេះហើយមានតែញោមទាំងបីអ្នកហ្នឹងហើយដែលមានមូលនិធិខាងបកែកហើយពីមុនហ្នឹងសិតសឹងតែជាអតីតកាលនៃប្រសងដែលបួននៅក្នុងវត្តហ្នឹងផងដូច្នេះហើយមានតែអ្នកទាំងបីអ្នកហ្នឹងទេ ដែលមានមនគុំខាងពកែមិនតបឡងម៉ោលើដាសាតែលឺការបង្អួតឬការអួតហ្នឹងណាហើយក៏សម្រេចចិត្តថានឹងឡាងទៅលើភ្នំទាំង3អ្នកហ្នឹងតែម្ដងដើម្បីទៅបង្ក្រាបព្រៃខ្លាហ្នឹងកុំអោយព្រៃខ្លាហ្នឹងចុះមកស៊ីគោក្របីរបស់អ្នកភូមិទីតពេលហ្នឹងគាត់ក៏រត់ថ្ងៃជាវេលាល្អហើយថ្ងៃល្អទៅគាត់ឡាងទៅលើភ្នំហើយពេលហ្នឹងគាត់បានរៀបគ្រឿងลําดับរបស់គ្រូគាត់ជាច្រើនយកទៅមែនតេនដោយមានបាយសី7ថ្នាក់ នេះគាត់ទាំងអស់គឺសិតតបាយใส7ឆ្នាំហើយនឹងគ្រឿងផ្សេងផ្សេងទៀតដូចជាចាយកាច់អឺបងហើយនឹងសក់កណ្ដាញ់ក្រឡាប់កាប់ផ្ងាគុជខ្មុំនឹងគឺមានព្រមនៅនឹងកន្លែងរបស់លោកគ្រូទាំងបីអ្នកនឹងបន្ទាប់ឡើងមកគាត់ក៏បានផ្សែតមុនមកមគេថាដាក់ទៅក្នុងទឹកធ្នាមរបស់គាត់ដោយគាត់បានចលក់និងព្រួយដែលគាត់បានធ្វើហើយជាស្អាតការធ្វើមុនមកមរបស់គាត់មិនមែនធ្វើតែមួយថ្ងៃទេ គឺធ្វើរយៈពេល3ថ្ងៃបន្ទាប់ពីថ្ងៃសារឡើងមកពេលតែគាត់ធ្វើរួចរាល់ហើយគាត់ក៏បាននយាយប្រាប់តកអ្នកស្រុកអ្នកភូមិថារំលងប្រហាជា2ថ្ងៃទៀតគាត់នឹងត្រូវឡើងទៅលើភ្នំនឹងហើយដូច្នេះហើយពេលតែគាត់ឡើងទៅលើភ្នំសូមឲ្យបងប្អូននៅក្នុងខាងក្រោមហ្នឹងសូមប្រយ័ត្នប្រយាយបន្តិចដោយសារតែគាត់ឡើងហ្នឹងគឺទៅប្រហានឹងព្រៃខ្លាហ្នឹងអញ្ចឹងបើសិនជាព្រៃខ្លាហ្នឹងគាត់ប្រហាបានអ្នកភូមិអ្នកស្រុកយើងគឺ lain លំហហើយតែបើសិនជាគាត់ប្រហាមិនបានទេ ប្រកតអ្នកភូមិនៅស្រុកនឹងនៅទៅរោងគ្រូធ្នាក់ជាតំនឹងបន្ទាប់ឡើងមកនឹងពេលទីគាត់បាននិយាយរួចរាល់ហើយគាត់ក៏បានទៅត្រឡប់ទៅផ្ទះរៀងរៀងខ្លួនរបស់គាត់វិញទៅលូដល់ស្អែកឡើងព្រះសូរិយាថ្ងៃថ្មីក៏ចាប់ដើមរះឡើងមកបន្តទៀតពេលហ្នឹងលោកគ្រូផាន់លោកគ្រូជានិងលោកគ្រូរ៉េនបានមកជួបជុំគ្នានៅក្នុងមុខភូមិដើម្បីឈ្មោះសម្ដៅទៅកាន់ភូមិហ្នឹងលោកគ្រូមកហ្នឹងគឺមានតែ3នាក់តែប៉ុណ្ណោះ ហើយលោកគ្រូនឹងក៏អត់មានអនុញ្ញាតឲ្យអ្នកណាឡើងទៅជាមួយគាត់ដែរតែគាត់ឡើងតែ3អ្នកនោះដោយសារបើសិនជាគាត់ស្ឡាប់គឺស្ឡាប់តែ3អ្នកចោះគឺមិនចង់ឲ្យអ្នកណាស្ឡាប់នោះទេហើយពេលហ្នឹងក៏គាត់បានលីអ្នកស្រុកអ្នកភូមិទាំងអស់គ្នាឲ្យបានប្រាប់ថាពេលដែលគាត់ឡើងទៅលើភ្នំសូមកុំឲ្យអ្នកណាមួយឡើងទៅលើភ្នំទៅតាមគាត់ឲ្យសោះបើសិនជាចង់តរគាត់ណារហូតតរតែមួយអាទិត្យទៅគាត់ត្រឡប់ចុះមកក្រោមវិញ តែបើសិនជាមួយអាទិត្យມັນឃើញគាត់ត្រឡប់មកវិញទេដូច្នេះហើយសូមជួយធ្វើបនឲ្យគាត់ផងដើម្បីឲ្យទិសកសលឲ្យគាត់ផងគឺគាត់បានចែកឋានហើយគឺគាត់និយាយអញ្ចឹងទាំងទឹកមុខរបស់គាត់ដោយគ្មានការសង្ឃឹមនិងឈ្នះទៅលើព្រៃខ្លានឹងសូមបិទតែបន្តិចគឺអ្នកទាំងបីតម្លាក់មុខទាំងអស់គ្នាតែម្ដងមនុស្សយើងក៏ថាថាញៀនវិសេសណាបងបងពេលដែលញៀនញៀនវិសេសអញ្ចឹងទៅក៏យើងដឹងថា យើងទៅប្រកាសជាបានជោគជ័យយើងទៅប្រកាសជាមិនបានជោគជ័យគឺមានញាញពិសេសដោយអ្នកខ្លះក៏តែងតែឯងញាក់ផ្នែកឆ្វេងវិញអ្នកញាក់ផ្នែកឆ្វេងចំណามតាមានលៀបអ្នកខ្លះទៀតគេញាក់ផ្នែកឆ្វេងដែរតែអត់បានលៀបគឺលៀបអនិចជាងទៅបាទហើយដោយខ្ញុំអញ្ចឹងយបញាក់សបកផ្នែកខាងឆ្វេងគឺលៀបអនិចហើយនឹងបើសិនជាញាក់សបកផ្នែកខាងស្ដាំប្រកាសជាមានលៀបហើយតែថ្ងៃមុនគឺញាក់រហូតបាទមកត្រុតជាប់គ្នា តែគ្មានឃើញលៀបកន្លែងណាទេបើជាលៀបធ្វើឲ្យខ្ញុំហ្នឹងគឺឲ្យមានអ្នក booking ផាសាពចូលទេមួយអាទិត្យជាប់នេះពួនបងប្អូនណាគឺឲ្យមានអ្នកណាមួយ booking ចូលទេបាទគឺដាច់យ៉ៃពេពេហ្នឹងហើយហើយចាស់ចាស់កបតែងដល់ហែងញាក់អញ្ចឹងមានលៀបញាក់មានលៀបមានលៀបនេះណាបងប្អូនគឺឲ្យមានអ្នក booking ចូលផងសុំបើតែមួយដែរក៏មិនបានហៅដូច្នេះហើយគឺដាច់បាយយ៉ាងទៅបាទបាទខ្ញុំនិយាយលែងសាយច្រានដែរជាស្អិតលែងចូលសាច់រឿងនេះវិញ បន្ទាប់ពីគាត់បានធ្វើដំណើរឡើងទៅតាមភ្នំនឹងហើយនៅគាត់បានឡើងទៅដល់នឹងខាងនៃរូងភ្នំហ្នឹងគាត់ក៏នោមគ្នាបាទហូបបាយនឹងជុំគ្នានឹងហើយដល់គាត់បានរៀបចំខ្សែសមារបស់គាត់ទាំង៣នាក់នឹងហើយគាត់ចងខ្សែសមាហ្នឹងឲ្យជាប់គាត់ក៏បានរៀបចំពិធីនៅក្នុងពេលហ្នឹងតែម្ដងការធ្វើពិធីរបស់គាត់តាំងពីថ្ងៃត្រង់រហូតដល់ដល់ថ្ងៃល្ងាចចិត្តយប់ទៅគាត់បានធ្វើពិធីរុចរលពេលគាត់ធ្វើពិធីរុចរលអញ្ចឹងទៅ គាត់ក៏បានសម្លឹងទៅកាន់នៃព្រះអត្តិតព្រះអត្តិតក៏វាអត់មានសន្សំចិត្តនៃការដើរតាមដំណើរវាដែរវាបានលិចភ្លឹបជាងទៅពេលដែលលិចភ្លឹបយើងធ្វើឲ្យលោកតាទាំងបីអ្នកហ្នឹងដែលឈ្មោះតាលោកតាផានលោកតាជាហើយនិងលោកតារ៉េតហ្នឹងចាប់ដើរបេះដូងរបស់គាត់ដូចដាក់ដូចដាក់ហើយដោយសារតែពេលនេះគឺពេលដែលគាត់ត្រូវប្រយុទ្ធតតាំងនិងប្រីខ្លាពេលដែលឃើញអញ្ចឹងហើយ គាត់តំណមគ្នាពភិសាសាគ្នាថាបើសិនជាក្នុងចំណោមយើងមួយអ្នកណែអាចរស់រៀនមានជីវិតសូមទៅមើលថែឪពុកម្ដាយនិងគ្រួសាររបស់យើងផងហើយបាននិយាយលះឡាំងគ្នាហើយអស់ហ្នឹងហើយថែឲ្យពេលហ្នឹងណាក៏និយាយមិនធាន់រួចប្រមាណផងស្រាប់តែសัตว์ប្រេងគឺផ្អើលផ្អើលរត់ឈូឈ ò តែម្ដងហើយរហូតតតែម៉ោង9 7 10ហ្នឹងស្រាប់តែលឺសំឡេងឆ្កែប្រៃលូឡាំងលវៃលវៃហើយនឹងលឺសំឡេងខ្លាំងស្រាក់ ມັນຕອນເປັນຄລາມາພ້ອມກືມີໃນເບາະຫຼໍອຫຼໍມາឲຍກອດເຄື່ອງມັດໄດ້ໃຫ້ໄປນັ້ນກໍລືສົມເລງອໄວເທດແລະກົງກົງແຕ່ດັ່ງຫອຍຫາເນດັງໃບເນດນັ້ນໂດຍບານນັ້ນຂ້ອຍຫາທາບອງບອງສັງຫາແຕງໃບເນດມາໂຈມມາຈິດອູນມາອູນສະຫຼໍເທໄປໄດ້ໃຫ້ເນດັງໃບເນດນັ້ນສົມເລງຕໍ່ກັນໃນສົມເລງນັ້ນກໍບານເຄິງຫາສະຫຼໍເມນຫມົກຫຼັງລະເລດລະລວຍບາດຕໍ່ໃຫ້ພ្នែកຫຼັງລຽນອັນດາດກໍທເລັກໃຫ້ສຽດສົມເລງບົງເພຍບໍຣານມີມະກົດພອງໄດ້ ដែលគាត់ឃើញរបៀបនេះគឺឡើងកញេញខ្លួនតែម្ដងដែលគាត់បាននិយាយគ្នាឡើងចំអន់ចំអែដោយសារតែគាត់មិនខ្លាចពីវិញ្ញាណតែបានលងគាត់ដល់ទេដែលគាត់និយាយមកដូចជាយើងនិយាយបង្អាប់គ្នាអញ្ចឹងគាត់ថាណ៎ជិះនោះសង្សារឯងមកហើយបដាវសង្សារឯងផងកុំដើរលងគេពេលយុបរបៀបនេះពេលហ្នឹងជិះក៏ថាមិនមែនសង្សារខ្ញុំទេគឺសង្សាររបស់គ្រូផានឯងហើយបដាវផងកុំឲ្យដើរមឡងគេយុបយុបអញ្ចឹងលុះព្រឹងកូនគេអស់ហើយ ពេលដែលលូតារ៉េតក៏នំហិសាយសាយទៀតទៅវិញ្ញាណក៏បានដាល់បាទគឺអណ្ដែតខ្លួនបាទសំដុះគឺអណ្ដែតខ្លួនមកកាន់អ្នកទាំង3អ្នកហ្នឹងមកតបឡើងមកអ្នកទាំង3អ្នកហ្នឹងក៏បានយកអង្គសិលដែលគាត់បានយកមកផ្ទះយកទៅគលាស់នៅលើខ្លួននៃវិញ្ញាណហ្នឹងស្រាប់តែធ្វើឲ្យវិញ្ញាណហ្នឹងគឺក ඩා វកហើយហើយរលែកបាត់ពីមុខរបស់អ្នកទាំង3អ្នកហ្នឹងមិនយូរប៉ុន្មានទេស្រាប់តែបានឃើញទិដ្ឋភាពមួយទៀតគឺអ្នកបំពេរកូនម្ដង គរវិញ្ញាណខ្មោចបំពេកូនដោយតាទាំង3ហ្នឹងគាត់បានថាគឺបំពេកខ្លួនកូនយ៉ាងកលួយណាស់ខ្លះបំពេកកូនដោយសំលេងប្រុសអ្នកខ្លះទៀតបំពេកកូនសំលេងប្រុសដែរប៉ុន្តែព្រឺសំបុលឆ្អឹងខ្នងសឹងទៅលិចនោមដាក់ខោម្ដងម្កាលណាហើយពេលហ្នឹងក៏គាត់បាននិយាយលឺថាវើយបំពេកកូនណាក៏បំពេកទៅក៏បំពេកកូនទៅចិត្តអញពេកអញយត្រូវការធ្វើពិធីអញ្ចឹងហ යි ក៏បំពេកកូនមកក្បែរអញប្រយ័តអញត្រមិនបាន បន្ទាប់ឡើងមកហ្នឹងក៏វិញ្ញាណហ្នឹងគឺមិនខ្លាចទេចូលមកចិត្តគាត់ពេលដល់ចិត្តគាត់ចឹងគាត់ក៏បានយកទឹកមុនហើយគាត់បានធ្វើហើយហ្នឹងយកមកកលាស់ពេលដល់កលាស់ចឹងទៅក៏បានវិញ្ញាណហ្នឹងក៏ឈឺចាប់ហើយក៏បានរលាយក្នុងពេលហ្នឹងទៅมันយូរប្រហែលទេអវ័យដែលគាត់ខ្លាចហ្នឹងគឺបានចូលមកដល់គៀកខ្លួនរបស់គាត់ហើយដោយលឺសំឡេងខ្លាដែលបានស្រែកពីចម្ងាយ ពេលដែលលើរបៀបនេះអ្នកទាំងអស់គ្នាចាប់ផ្ដើមមានអារម្មណ៍ក្តុកក្តួលថាបន្តិចទៀតយើងនឹងបានជួបហេតុការណ៍មួយដ៏គួរឲ្យខ្លាចពេលហ្នឹងក៏គាត់បានអង្គុយពេនពេនហើយក៏សោតមុនអគុំគីថាទាំងបីអ្នកតែម្ដងកំពុងតែសោតសោតសោតហ្នឹងក៏ចាប់តែខ្ចល់បោកបោកយ៉ាងខ្លាំងហើយទីនរបស់គាត់ដែលគាត់បានដុតធូបរបស់គាត់ដែលគាត់បានអន្ទងហៅលោកគ្រូហ្នឹងក៏បានរលត់អស់រលីងពេលហ្នឹងគឺងຶតសូនសុង តែគាត់ត្រូវបានដុតកន្តិនលោះនៅគាត់បានຢູ່មកពីផ្ទះនឹងវិញពេលដែលគាត់បើកភ្នែកមកក៏ស្រាប់តែបានឃើញព្រីខ្លាពីរគឺនៅសម្លឹងទៅចាំគាត់តែម្ដងហើយទឹកបុកគឺខឹងសម្បាមកកានគាត់ដោយសារតែគាត់នឹង mau បង្រ្កាបពួកវាយ៉ាងទៅពេលហ្នឹងខ្លានឹងគឺបានមកដល់ហើយគ្រូនឹងក៏បានយកអង្កសិលរបស់គាត់យកបាយទៅលើខ្លានឹងខ្លានឹងគឺអត់មានខ្លាចនឹងអង្កសិលនោះទេ ក៏នៅតែឈរមើលទៀតនោះហើយគាត់យកអាទឹកមុនដែលគាត់បានធ្វើហ្នឹងយកមកកលាស់ពេលដែលយកមកកលាស់ចឹងទៅស្រាប់តែខ្លាហ្នឹងក៏អត់មានខ្លាចទឹកមុននឹងទៀតហើយលោកតាហ្នឹងក៏គាត់យកកំបិតអាគុំរបស់គាត់ដែលគាត់បានត្រៀមទុកវាយូរហ្នឹងយកមកចឹងគាត់គប់ទៅលើខ្លាហ្នឹងពេលទីគប់ទៅលើខ្លាហ្នឹងបើជាកំបិតហ្នឹង throw ឲ្យខ្លារបួសមែនតែខ្លានោះដូចអត់មានការឈឺចាប់អីបន្តិចសោះឬហើយខ្លាហ្នឹងក៏បានហកម៉ោសំដៅអ្នកទាំងបីហ្នឹងតែម្ដងគឺខ្លាពីរ ពេលដែលហក់មកសម្ដៅអ្នកទាំង3នេះនឹងក៏បានកិច្ចផត់បាទកិច្ចផត់កិច្ចផត់ហើយក៏នាំគ្នារត់ឡើងទៅលើដើមឈើដល់យកព្រះអាយុរៀងរៀងខ្លួនយ៉ាងទៅពេលដែលគាត់ឡើងទៅលើដើមឈើហើយគាត់បានចែកមួយអាគមគិតថារបស់គាត់ដើម្បីធ្វើឲ្យដើមឈើនឹងរអិលកុំឲ្យខ្លានឹងឡើងមកលើដើមឈើដែលខ្លួនកំពុងតំណោនឹងបានហើយខ្លានឹងពេលដែលឡើងរអិលមែនឡើងរអិលឡើងរអិលគឺឡើងមួយរយនោះទេហើយពេលហ្នឹងក៏គាត់យកឲ្យផ្លើងចន្លោះរបស់គាត់ដែលគាត់យកឡើងទៅលើហ្ន وي បានគប់មកខាងក្រៅវិញទៅក៏អាភ្លើងវាបានបំភ្លឺឡើងដូច្នេះហើយខ្លានោះគឺតែងតែខ្លាចភ្លើងយប់ឡើងខ្លាដើរទៅយកគឺវាខ្លាចភ្លើងទៅថ្ងៃហីអញ្ចឹងក៏បានអឺចេញពីអាខ្លាញ់ភ្លើងនោះទៅគឺអានុកគៀកភ្លើងនោះទេរហូតតរតភ្លើងនៅរត់ខ្លានោះចូលមកខាងក្រៅមួយទៀតឯដោយបានគុំគួនយ៉ាងខ្លាំងទៅកាន់អ្នកទាំង3អ្នកហ្នឹងឬហើយខ្លានោះបានដើរទៅផុតពេលដើរទៅផុតកន្លះម៉ោងក្រោយហ្នឹងក៏បានឃើញប្រពន្ធគាត់ពីរអ្នកមហាវគាត់ផានឲ្យផានមកប្តីសម្លាញ់ អើទៀះយើងហ្នឹងឥឡូវហ្នឹងពងតាក្លាហ្នឹងចូលតស៊ីក្លូស៊ីកូនយើងហើយអញ្ចឹងហើយមកទៅទៀះវិញដើម្បីជួសង្គ្រោះកូនយើងហើយមួយទៀតហ្នឹងជាជាមកបងក្លាចូលតស៊ីនៅក្នុងភូមិយើងហើយអូគោយើងទៅបានហើយដូច្នេះហើយមានតឯងទេដែលខ្លាំងក្លាមនគុំអាចទៅបង្រ្កាបក្លានឹងបាន តែពេលហ្នឹងក៏លោកតាដល់ពីហ្នឹងគឺគាត់ដឹងហើយថានោះមិនមែនជាប្រពន្ធរបស់គាត់ទេនោះគឺជាព្រៃខ្លាដែលបានប្រែក្លាមកគឺគាត់មិនចាញ់មិនឆោតនោះទេដោយសារតែគាត់ហ្នឹងគឺជើងចាស់បុរាណពីដើមដែរដូច្នេះគាត់មិនទៅខ្លាចបន្ទាប់လာមកគាត់ក៏បាននិយាយប្រាប់ថាអឺឯងអើយតែមុនទៅគ្នាអត់ទាន់ទៅទេចាំមើលព្រឹកចាំគ្នាទៅត្រឡប់ទៅមុនចុះហើយមើលប្រាប់ប្រពន្ធកូនខ្ញុំផងថាអើប្រាប់កូនផងថាកុំទាន់ឈឺអីចាំស្អែកចាំឈឺឥឡូវកុំទាន់ឈឺអូនប្រៃនេះហ្នឹង បន្តឡាស់មកក៏នៅទៅហាវៗៗៗរហូតតទៅកន្លះម៉ោងដោយសារតែមិនចុះក៏បានប្រែកាលាទៅជាសัตว์ខ្លាវិញដល់គូឲ្យខ្លាចពេលតែឃើញរបៀបនេះហើយណាអ្នកទាំង3នេះនឹងក៏ចាប់ផ្ដើមព្រឺសម្បុលព្រឺព្រឺខ្លួនទៀតហើយគេថាព្រឺសម្បុលស្អឹងខ្នងណាហើយក៏មានការភ័យខ្លាចទៀតហើយមកបន្ទាប់ពីគាត់មិនខ្ចីចុះមកក៏ថាថាមិនខ្ចីចុះពេលហ្នឹងក៏បានសម្លឹងមើលតោខាងកៅហ្នឹងក៏មានថ្ងៃចាប់ដើមកប្រកាយព្រឹកព្រះមកហើយ ហើយបើនឹងក៏បានសម្លឹងទៅក្លាស្រាប់ទៅក្លាទាំងពីរនោះគឺមានភ្លើងចេញពីក្នុងខ្លួនមកហ្មងបានភ្លឺឡើងចាចធ្វើឲ្យគាត់នឹងរត់ទៅភ័យទៀតហើយថាក្លានេះគឺមិនមែនក្លាធម្មតាទេក្លានេះប្រកបជាព្រៃក្លាឬក៏ក្លាមុនអកុមាណាមួយដែលលុកតាសាចាំងលុកតាមณีឬក៏លុកតាតដងដែលបានប្រោះសັດនឹងឲ្យຮູ້ឡើងមានជីវិតវិញដូច្នេះហើយយើងត្រូវតែដឹងប្រភពនៃប្រភេទក្លានឹងតើបយើងអាចសម្លាប់ក្លានឹងបាន និយាយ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 ស្រាប់តែមនរងាវឡើងមកមនរងាវឡើងមកខ្លានឹងដឹងថាឥឡូវនេះគឺខ្លួនត្រូវតែកិច្ចខ្លួនដើម្បីយកព្រះអរុយុដែរពេលហ្នឹងក៏បានរត់ទៅបាត់តុងហើយមិនយូរប៉ុន្មានហ្នឹងក៏បានព្រឹកឡើងមកដល់ពេលព្រឹកឡើងមកដល់លោកតាទាំង3ហ្នឹងក៏បានចុះពីលើនៃដើមឈើវិញហើយបានសម្លឹងទៅកាន់គ្នាម្នាក់ម្នាក់ក៏ថាវិស្សុយយប់មិញបានតៃសាកដូច្នេះហើយគឺមិនអីទេឥឡូវនេះយើងមានតែត្រឡប់ទៅស្រុកភូមិរបស់យើងវិញ ហើយយើងចូលទៅសំណាក់សងដើម្បីតំណិមົນរបស់សងដើម្បីយកមកធ្វើនៃមនាកុំដើម្បីមិនចាត់កំចាត់ព្រីក្លានឹងបន្ទាប់ឡើងមកក៏បាននាំគ្នាចុះមកខាងក្រោមវិញពេលទៅបានចុះមកខាងក្រោមហ្នឹងគាត់អ្នកស្រុកអ្នកភូមិក៏បាននាំគ្នាសារតទៅដល់អ្នកទាំង3នាក់ហ្នឹង តែអ្នកទាំង3អ្នកហ្នឹងក៏បានប្រាប់ទៅវិញថាគឺខ្លួនមិនមានលក្ខធៀបសំឡាប់រីខ្លានោះទេខ្លានោះគឺមានម ුණ អកុមខ្លាំងបកកែសំបីតែអកុមរបស់ខ្ញុំកំិតរបស់ខ្ញុំក៏មិនអាចធ្វើអ្វីវាបានដែរលូត្រាតែមានអ្នកដែលមានម ුණ អកុមខ្លាំងបកកែទៅបាយរំដោះបានហើយពេលហ្នឹងណាក៏មានប្រសងមួយអង្គដែលគាត់បាននិមนต์មកហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់លោកតាទាំង3អ្នកហ្នឹងតែម្ដងនៅគាត់បានប្រាប់ថាថ្មីថ្មីនេះគឺមានប្រសងពីអង្គ តែគាត់បានមកគង់នៅនៅក្នុងវត្តយើងហ្នឹងហើយប្រសង២អហ្នឹងគឺមកចំណាក់ស្រុកមិនដឹងមកពីខាងណាទេហើយឃើញគាត់ហ្នឹងគឺចូលមកក្នុងសំណាក់សងហ្នឹងហើយគាត់បានបង្រៀនពួកខ្ញុំនេះបង្រៀនខ្ញុំគ្នាហ្នឹងឲ្យចេះរោគប្រភេទថ្នាំឈើហើយឬគាត់លៃនិយាយលាហៀៗផងថាគាត់ហ្នឹងគឺជាဆិស្សរបស់លោកតាសិចាំងនៅក្នុងភ្នំខ្មោចហើយគាត់ចុះមកនេះគឺគាត់ចុះមកជួយគេជួយឯងរហូតទៅគាត់និមន្តទៅដល់វត្តវិញ តាមពុទ្ធទៅគឺគាត់ចង់និមន្តមួយជំហានឬក៏ពីរជំហានទៅដល់វត្តតែពេលគាត់គិតគិតទៅថាបើសិនជាទៅដើរថ្មើរជើងគាត់នឹងបានជួយគេបន្តទៀតអញ្ចឹងមានតែទៅរោប្រសងនឹងទេហើយប្រសងពីរអងហ្នឹងប្រសងម្នាក់ដែលមានឈ្មោះថាប្រសងញ៉ាប់ហើយប្រសងម្ងអត់ទៀតដែលមានឈ្មោះថាប្រសងផលប្រសងទាំងពីរអងហ្នឹងសិតសឹងទៅជាមនអកុមខ្លាំងបកកាយមិនបកាយអី ចាំមើសាកតចូល꽽ក៏ទៅបាទចូលសួរក៏ទៅប្រកាសជាដឹងហើយក្រាន់តលើអញ្ចឹងភ្លៀមណាដោយថាមានឱកាសមួយនឹងបានជួប꽽ហើយលោកគ្រូទាំងបីអ្នកហ្នឹងក៏បានតមកតដោយគ្មានថាចាំស្អែកទេទៅដល់ក៏បានតឃើញលោកគ្រូពីរហ្នឹងកំពុងតែនៅក្នុងកុតហ្នឹងតែម្ដងហើយពេលដែលចូលទៅដល់ហ្នឹងក៏បានសួរលោកគ្រូហ្នឹងសួរប្រសងថាតើខាងប្រសងនេះឈ្មោះថាប្រសងយ៉ាប់មែន ហើយពេលហ្នឹងក៏ប្រសងញាប់ក៏មានសានិកាថាអាត្មានឹងហើយពូអាត្មាអាត្មាឈ្មោះហើយប្រសងញាប់ហើយមករកអាត្មាមានការអីពេលហ្នឹងក៏គាត់ចាប់ដើមនិយាយរឿងនឹងទាំងអស់តែម្ដងនិយាយរឿងព្រៃខ្លាដែលបានចូលមកក្នុងស្រុកណាហើយពេលហ្នឹងក៏ប្រសងពៅអងហ្នឹងក៏គាត់មិនតាន់មានសានិកាអីដែរនៅសានតែគាត់ចង់ដឹងថាដើមប្រភពដើមមកពីអីអញ្ចឹងបានខ្លាជាចូលក្នុងភូមិអញ្ចឹងណាហើយលុះដល់យប់ឡើងរហូតតើគាត់ទៅវិញបាទយប់ឡើងមកដល់ ពេលតែគាត់ត្រឡប់ទៅវិញក៏បានក្លានោះដូចថាវាចាញ់រិទ្ធីអនុភិបនិងលោកគ្រូទាំង៣នេះហ្នឹងក៏បានចូលមកក្នុងភូមិលុកលុកម៉ងក៏ថាឲ្យໄວលុកក្នុងភូមិធ្វើឲ្យនៅអ្នកនៅក្នុងភូមិនោះក្តៅក៏หายហើយក៏ភ័យខ្លាចយ៉ាងខ្លាំងដូច្នេះហើយក៏នាំគ្នារត់ចូលទៅក្នុងវត្តទាំងអស់តែម្ដងដោយគ្នាណានាមួយហ៊ាននៅនោះទេຕົកតាកោប្របីតែប៉ុណ្ណោះដើម្បីឲ្យចូលមកក្នុងវត្តហ្នឹងដើម្បីឲ្យប្រសងជួយហើយដោយបានអាងថាប្រសង២អង្គនឹងផងហ្នឹងណា បាស័នវិជាប្រសាងពីអង្គគុងនៅក្នុងវត្តហ្នឹងប្រកាសជាសាធម្មិហានតែនេះគ្រាន់តែជាមរាមតែប៉ុណ្ណោះវែកក្រោយបងប្អូននឹងថាប្រសាងហ្នឹងគាត់អាចកំចាត់ខ្លាហ្នឹងដូចសារអ្វីបានបងប្អូនប្រកាសជាដឹងតិចៗបងប្អូនដឹងហើយថាប្រសាងញ៉ប់នឹងប្រសាងផលតើគាត់ត្រូវកំចាត់ព្រៃខ្លាដែលជាខ្លាគុំឬក៏ជាខ្លារបស់អ្នកតានឹងហើយខ្លានោះគឺមានមូលនិកុំជាប់ខ្លួនផងដែរដោយមានភ្លើងឆេះនៅជុំវិញខ្លួនតែម្ដង ដាវខ្លួនហ្នឹងគឺมันខ្លាចនឹងកំបិតនឹងរបស់ដែលបកាយសាសិតអីទេគឺសัตว์ហ្នឹងគឺมันខ្លាចហ្នឹងឯងអញ្ចឹងហើយវែកក្រោយបងប្អូនបានដឹងហើយថាលោកគ្រូញ៉ាប់ប្រសងញ៉ាប់ហើយនឹងប្រសងផលគាត់បង្ក្រាបខ្លានឹងម៉េចបើខ្លាហ្នឹងនៅទៅចុះចូលមកក្នុងស្រុកភូមិដាវស៊ីកូក្របីតែនៅណាត្រង់បានបងប្អូនណា